ចាំថ្មីបាទតោះឥឡូវដាអើយមកដាចង់និយាយអន្ធូងបាទឥឡូវទៅទៀតហើយបងមកឥឡូវថ្ងៃនេះខ្ញុំមានបាទប្រម៉ូសិនពិសេសបាទសម្រាប់បងប្អូនឥឡូវដាអើយបាទតាមមកវីយូទេណាមិនតែកុំព្យូទ័រអានេះកណ្ដាលមិនតែស្មាតហ្វូនទៅបាទឥឡូវច្បាស់នៅបងបាទច្បាស់ប្រាប់តែច្បាស់មិនច្បាស់ប្រាប់ថាមិនច្បាស់អ៊ីនធឺណិតវារៀងតាក់តាក់អើយញ៉ែសែកុំខ្ញុំមិនបានហាជាហើយបាទតោះតោះតោះភាសាទៀតបងតើអ៊ីនធឺណិតដាច់ខ្ញុំឡាយភាសាទៀតជូនអឺថ្ងៃនេះគឺអត់មានអីថ្មីទេបងបាទមានតែដដែលទេក៏ប៉ុន្តែគឺមានសេរីទៀបច្រើនបាទប្រម៉ូសិនបាទគឺមានថ្ងៃនេះគឺមានសេរីខួរក៏មានដែរប៉ុន្តែបានធ្វើការបត់បង្ហាញសម្រាប់បងប្អូនទេបានមាន Note 9 Note 8 S9 Plus S9 S10 S10 Plus S10 5G និងបាទស្រីខ្ពស់ពោះផ្សេងផ្សេងទៀតដែលបងប្អូនណាត្រូវការហើយគេទីតាមកនឹងមានអីណា Note 8មានណាមាន Note 8មាន1 Note ណា Line ហកមកតើតើសិនមកហើយបាទតោះមកកុំឲ្យវែងឆ្ងាយបន្ថែមបាទសម្រាប់បងប្អូនណាដែលត្រូវការបាទគឺមានច្រើនសេរីច្រើន model បាទថ្ងៃនេះក៏ខ្ញុំយ៉ាស់ដុំឆាបខុសខ្ញុំចូលខុសទៀតណាតោះឥឡូវខ្ញុំមានចាប់ដើមតែម្ដងមិញយឺតភាសាកុំឲ្យយឺតទៀតបាទឥឡូវបានតែ5ជាងអូយថ្ងៃនេះនេះយ៉ាប់មកប្រពន្ធនៅទៀតប្រពន្ធបាទច្រឡំប្រាប់គេថាអីមានប្រពន្ធបាទតោះនេះមាន4បងបាទមាន4គ្រឿងបាទមានពណ៌សពណ៌ខ្មៅបាទអញ្ចឹងពណ៌សពណ៌ខ្មៅនេះគឺនៅស្អាតតែម្ដងហើយល្អប្រើបាទជាពិសេស model នេះគឺបាទតម្លៃពិសេសចំពោះ Note បាទ Note Sinio បាទ Note Sinio មាន4គ្រឿងបាទលេខរៀងទី100បាទឥឡូវខ្ញុំបង្ហាញជូនបន្តិចបាទដោយសារវាដាច់អ៊ីនធឺណិតឥឡូវកំពុងតែចូល share សិនបាទដើម្បីឲ្យ fan fan ហ្នឹងគាត់គ្រប់ត្រួតបន្ថែមបាទញ៉ែកណ្ដាច់មកខាងនេះមកនេះមើលអសទៅស្រួលបាទមានបងច្បាស់ហើយច្បាស់ហើយអូអរគុណបាទជីសិចមានតែជីមួយទេបងបោះកូរ៉េហើយនឹងអេសិចបងអេសិចអត់មានទេបងសិច F+ មានទេបងមានតែសិច+បាទ155ឡើងយកថងមកចោលបាទ A9 2018ក៏មានដែរបង100ជា200ជាងឡានលក់ថងមកចោលបាទនឹងសិច S ក៏មានដែរបង85ហើយនឹង7+ 295 300មកឥឡូវខ្ញុំដាក់លេខរៀងតែម្ដងបាទខ្ញុំមាន4គ្រឿងមក Note 3 Neo នេះបាទអញ្ចឹងបើបងណាក៏ត្រូវការបាទ Note 3 Neo បាទដាក់ហើយបាទតម្លៃលក់ឲ្យតែបាទ50ដុល្លារទេបាទ Note 3 Neo មាន4គ្រឿងបាទមានសរ2ខ្មៅ2បាទប្រភេទ model នេះគឺស៊េរី Note ប្រើបិចបាទល្អតែម្ដងអញ្ចឹងមាន4បាទមានខ្មៅ2សរ2 RAM 2 16បាទ Note 3 Neo 50ដុល្លារទេបងរឿងឡើងបាទលេខរៀងទី101បាទ101បងហើយបងប្អូនណាដែលចូលប្រម៉ូសិនមកចូល share ឲ្យបានយ៉ាងហោចមួយបាទអញ្ចឹង101ឡានយើងមានអានេះដាក់ folder ទេអស់ទឹក folder
ណាបាទលើអំទិញបាទ100យក1បាទទៅឲ្យកូនបើ101បាទលេខ100យក1អរគុណបងបាទបាទបាទអឺបាទកូនបើបាទអរគុណចាប់ពងអាស្រ័យ101បងខ្ញុំដាក់បងក្រៃ2ម៉ាញ់បន្តិច098 4561អឺបាទ50ដុល្លារទេបងបងមើលហ្វឺណាអាស្រ័យច្បាស់តិចមកលឿនតិចមកបាទ101គាត់យក1ហើយនេះអើយហើយនៅធ្វើក្នុងម៉ាញ់ចប់ហើយបាទ101 50ដុល្លារបងបាទ50ដុល្លារ101គាត់យក1ហើយ50ដុល្លារមិន100ទេបង101បាទអញ្ចឹងខ្ញុំចូលទៅ102តែម្ដងមកកុំឲ្យយូរបាទអឺ SX S 135បង SX85 ហើយនឹង Vivo S1 អត់មានលក់ទេបងអធិស្ឋានហើយនឹង Note 3 Neo បាទតែ50ដុល្លារទេលេខរៀងទី101ហើយនឹងបាទ Note 9 395 420 410បាទចំពោះ420គឺស្អាតដូចថ្មីហើយមានគ្រឿងសាក់ជូតមកមួយសេតបាទឥឡូវទៅហើយបងណាបាទលេខរៀងទី101អើយណាស់បងតែលីមផ្សេងមកតែលីមផ្សេងខ្ញុំប្រមូលទៀតបាទនេះគឺលេខរៀងទី100ហ្វឺច្បាស់អត់តែច្បាស់ទេអត់មានទេខ្ញុំទៅទិញមក101បាទអញ្ចឹងទៅ102តេលេខទូរស័ព្ទផ្សេងបងបាទលេខ101នេះគឺ50ដុល្លារទេបងបាទ50ដុល្លារហើយនឹងប្រភេទបាទ Note 3 Neo Oppo មានទេបងបាទ Oppo មានទេអត់ច្បាស់ទេអ៊ីនធឺណិតតាក់តាក់មក A9 2019 A918 មានបង200ជាងមកតែខ្ញុំមិនទាន់បង្ហាញទេដូចជា230មក230បាទ F9 210ដុល្លារបាទ F9 210 230បាទតោះយើងទៅទៀតបាទអញ្ចឹងបន្តមកទៀតF9 មកពិបាកមើលណាស់បាទពិបាកមែនណាដឹងណាស់បងអើយនឹងមិនអឺច្បាស់បាទបាក់ចិត្តណាស់បាក់ចិត្តអ៊ីនធឺណិតចុះ alignment connect អ៊ីនធឺណិតបាទ OnePlus 5T ទៅលអូនទៅមើលខាងនោះអូនសម្រាប់ទៅខាងនោះបើចាំឆាយក៏បានដែរបងរវល់ហើយ G8 អត់មានទេបងមក G8 380ដុល្លារបងហើយនឹង OnePlus 5T អត់មានទេបាទ F9 ក៏មានដែរតម្លៃមិនហ្នឹង OnePlus 6T ក៏អត់មានដែរច្បាស់ហើយបងហើយមើលមើលច្បាស់ហើយបងមក G6 បាទបងមានអត់បងខ្ញុំចង់យកពីដើមមកមានតែម្ដងជូនទេបងអត់អាចលក់បានច្រើនទេណាទៅទិញហ្វឺតមកអានេះអូស្កកន្លែងទិញនៅម្នាគាយកលុយទិញតិចទៅយកពីអ៊ំទៅអ៊ំអានេះអូហ្វឺតពីដើមហ្មងបាទទិញហ្វឺតហ្នឹងក៏យ៉ាងម៉េចស្រួលតម្លៃលុយហ្នឹងយកទៅទៅទិញទៅបាទ A518 មានបង105 A5 A916 អត់មានទេបងមកជាសៃ Nova 3E មានបាទតោះឥឡូវបន្តពីលេខ100មកគឺខ្ញុំចូលលេខ101 102ហ៎បងបាទមិនបានទៅបងប្រុសនឹងបានម្ដង Nova 3E ចាំតែឲ្យតែលេខផ្សេងដល់មកវិញបាទ102បងបាទ102ទូរស័ព្ទនោះគាត់យកទៅអត់មានណាមើលបយូហើយស៊ីមនៅណា
បាទដល់បាទច្បាស់តិចតិចទេបងទីតាំងស៊ីធីម៉ូអាងទឹកអូឡ িম্প ិកស្តាត F9 plus មានបងជីសិចមានគ្រឿងអត់បាទមានបងស្អាតតែម្ដងបាទអ៊ីនធឺណិតវាដូចជាដើរមិនវាចាអ្នកតេនឹងរឹងក្បាលមកវាថាឲ្យតេលេខផ្សេងខ្ញុំតេអឺយ៉ាប់ចុយមកខោវិលេខហ្នឹងតេអត់តេបាទបាទ Huawei បងបាទ Huawei Huawei បងពិសេសតែម្ដងបាទ P9 plus $110បាទលេខវេលុយនៅខាងក្រោយឥឡូវលេខរៀងទី102បាទប្រើបងច្បាស់ហើយមួយដល់ប្រើមួយដល់ច្បាស់ឥឡូវ101បាទ102បងបាទ102លក់ឲ្យបងតាម125ទេបងនៅអឺ Huawei គេហៅថាអឺស្អីគេ Huawei នេះបង Huawei អឺបាទ Huawei អឺNova 3E បងបាទ Nova 3E អមានអ្នកមើលទេបងអធិស្ឋានបាទអធិស្ឋានមិនឆាតអត់ reply ទេគឺគ្មានអ្នកមើលទៅចាស់លម្អលហ៎បងបាទរវល់ណាស់អធិស្ឋានបងបាទចាំតិចរត់ថាដាក់ឲ្យលើហើយបន្ទាប់ពីហ្នឹងមកជីសិចហើយបាទ F8 plus មាន210 220 P9 plus មានទេអឺ F9 plus មានបង270 290បាទមានស្អាតឥឡូវF9 210 230របស់កូរ៉េបងបាទជីសិចមានលហើយបងអធិស្ឋានបានបាទអត់បានខមមិនជូនបងអត់បានចង់ឲ្យថាអត់បាន reply comment បងបងបាទនេះគឺលេខរៀងទី102បង102នេះតែ125ដុល្លារបង125បាទមាន2គ្រឿងទេបងមក Nova 3E នេះបាទ Nova 3E មានតែ2គ្រឿងទេបង iPhone X iPad X 2គ្រឿងអត់មានទេ S7A 145មានស្តុកបងបាទបងត្រូវការមានស្តុកបាទតិចទៀតខ្ញុំនឹងបោះជូនវ៉ាន់ដែលត្រូវបោះឲ្យបាទអញ្ចឹង Nova 3E V3 អត់ទាន់មានទេបងអធិស្ឋានបាទ V3 អត់ទាន់មានទេអឺបន្ទាប់ពី102នេះបាទ102នេះគឺតាម125ទេបងណាចង់បានបាទដាក់លេខមកបាទខ្ញុំបាននឹងជួយរៀបចំជូនបាទជាពិសេសគឺដាក់ល្អឲ្យបងម៉ែត20អត់មានទេបងបាទ Nova 3E នេះមានតែ2គ្រឿងទេបងសម្លាញ់មកមានពណ៌ខៀវនិងពណ៌ខ្មៅ 125G7 នៅមាន Q6 50-70បាទហើយនឹងប្រភេទអឺបាទប្រភេទមួយទៀតគឺ F9ហើយនឹង G7 តែ165ទេហើយនឹងបាទ F9 ក៏មានដែរបងបាទនេះបិទបិទដាក់អញ្ចឹងអស់ខោទៀតឡើយបាទតើឲ្យបងអឺ F9 210 220 S10 plus 495 510 520 SIM1 របស់កូរ៉េបាទ S10 420 430បងអាហ្នឹងរបស់កូរ៉េខ្ញុំលក់តែរបស់កូរ៉េទេបងបាទបន្ទាប់ពីហ្នឹងមកគឺថ្ងៃហ្នឹងគឺថាបងប្អូនណាដែលអត់បានមើល live គឺស្ដាយក្រោយហើយបាទកុំព្យាយាមបាទព្យាយាមបន្តិចបាទទោះបីជាយ៉ាងណាក៏ដោយព្យាយាមបន្តិចដោយសារថ្ងៃហ្នឹងចូល stock ថ្មីបាទហើយដោយសារខាងប្អូនក៏រវល់បាទធ្វើកុំព្យូទ័រមួយហើយនឹងប្អូនមួយទៀតក៏ជាប់រវល់ដែរអញ្ចឹងបងប្អូនអធិស្ឋានបន្តិចណាបាទខាងថៃអភ័យទោសបាទពីសំណាក់ខ្ញុំមកផងបាទឥឡូវបន្ទាប់ពីហ្នឹងមកគឺខ្ញុំដាក់ជីសិចតែម្ដងបាទជីសិចនេះខ្ញុំដេញ2ដងបាទដេញ2ដងបាទអញ្ចឹងខ្ញុំដាក់លេខទី103បាទ103នេះគឺខ្ញុំដាក់ពណ៌ខៀវជូនទៅមុនបាទនេះគឺជីសិចបាទ103បាទអញ្ចឹងបងណាក៏ត្រូវការជីសិចបាទដាក់តម្លៃឲ្យហើយ
បាទថ្ងៃនេះគឺខ្ញុំនិយាយថាល្អគឺល្អហើយបងកុំទៅណាបងណាបាទ RAM អានេះ2018បងតែ75ដុល្លារទេបាទជីសិចបងជីសិចមានពណ៌ខៀវបាទមានពណ៌ខៀវអត់ត្រូវឲ្យបងអូនយកម៉ាសាឲ្យមួយបាទម៉ាសាតោះចឹងវារៀងសើសើហាក់មិនហាត់ប្រានដែរបាទតែដូចជាមិនបានបាទនេះគឺជីសិចបងបាទជីសិចមានលេខរៀងទី103បាទបងណាត្រូវការបាទដាក់លេខឲ្យហើយបាទមានតែ3គ្រឿងទេបងយក V20 ស្អាត1បាទបន្តពី103ឲ្យចូល104ទេបងមក V20 មានតែផ្កាឈូកទេបងស្អាតបាទ G7 ក៏មានដែរ165ហើយនឹងសិច plus អត់មានថ្មីទេបងសិច plus មានតែមកទឹកធម្មតាបាទតម្លៃ165បាទអញ្ចឹង F9 plus ក៏មានដែរបងមក F9 plus បាទនេះគឺ V20 បាទខ្ញុំមាន4ដើមក៏ប៉ុន្តែខ្ញុំ recommend ឲ្យយកពណ៌ផ្កាឈូកដោយសារពណ៌ផ្កាឈូកនេះនៅស្អាតទាំងអស់តែម្ដងបាទ3គ្រឿងនេះចំពោះពណ៌សវាងស្ទើរបន្តិច F9 plus RAM 6បាទ RAM 6 64GB បងបាទហើយ RAM 6 64តោះតើអញ្ចឹង104បាទបងណាចាំបាន G6 បងជួយតម្លាក់លេខបន្តិចមកបាទមានតែ3ទេ Note 10 plus មានមក1030បាទ Global 104មក103បងបាទ103នេះតែ75ដុល្លារទេហើយនឹង104បាទ104នេះក៏តម្លៃល្អដែរពេលទៅទិញ80 75ឆ្នាំងសាកកាសបងអានេះមានតែទូរស័ព្ទទេបងខ្ញុំបញ្ជាក់ជូនបងណាបាទបងយកឆ្នាំង75ដុល្លារនៅបងទិញ80ហ្នឹងថោកហើយអ្នកខ្លះទិញដល់85បាទដោយសារគេយកការធានាមួយខែឆ្នាំងសាកកាស skin សូមបាទហ្នឹងគឺគេយកគេលក់ឲ្យបង85តែមានការធានាតែបើមិនយកបងយកតែទូរស័ព្ទ75បើបងយកតែទូរស័ព្ទឆ្នាំងសាកហើយនឹងកាស80បាទតែបើបងយក skin សូមទៀតបូកធានាមួយខែ85អត់ថ្លៃទេបងខ្ញុំលក់ប៉ុណ្ណាប៉ុណ្ណឹងខ្ញុំអត់មាននេះទេអត់ទេបងអើយមានតែពណ៌នេះទេអញ្ចឹងដាក់ឲ្យបងមើលមើលនៅមានខ្មៅឯឡាញរត់ខ្មៅគាត់មួយបាទនេះ103បងបាទត្រូវការមានខ្មៅម្ដងទៅមើលមើលបាទនឹង7 plus បងនៅ9410 420បាទលោកពូដែរគាត់ពីណាគេនេះពាក់វ៉ែនតាគាត់ថាង80ពេលទៅទិញ80តាអើយបងអើយខុសត្រូវតិចតួចបងជ្រើសយកស្អាតមិនអីទេបាទ GC ក៏មានដែរបង3545តាមស្អាតតាមទៅខ្ញុំលក់ក្នុងដេញថ្លៃទេបងមិនមែន live ហើយក៏មិនមែនបាទលក់ក្នុងផេកដែរបាទអញ្ចឹងបាទជួយដូរបានអត់ដូរលុយមិនអត់បានដូរលុយអត់បានបងដូរប្រភេទ smart 6 656 100ទងជូកហើយបើស្មាក់សាខាតកាយប្រមាណនេះខ្ញុំអត់ដឹងទេដូចជាខ្ញុំដឹងអាស្មាតទេបាទ199 100ទងជូកបាទ160ផ្កាយ169ផ្កាយ100ជូកបងតៃសួរស្មាតខ្លួនឯងហ្មងណាតៃសួរក្រុមហ៊ុនខ្លួនឯងមកបងដូរស្រីថ្មីឥឡូវវាអត់ទាន់មានឲ្យបងទេបងបាទ One Plus បាទជីសិចនោះគេយក85អាហ្មងបើកផ្នែកធំធំមកបាទ85មានគ្រឿងឆ្នាំងសាក់មានធានាមាន skin មានសូមគេទិញឲ្យបងឯងទេបងអានេះមិនមែនថាមិនមែនខ្ញុំលក់ឲ្យបងទេបាទនេះនៅសល់មួយគ្រឿងទៀតដោយសារអាវ៉ាន់ខ្លះគឺបងមិនដែរមិនដឹងស្គាល់កន្លែងទិញហ្នឹងនៅណាអញ្ចឹងខ្ញុំជួយទិញឲ្យបងទៅបាទហើយខ្ញុំមានដាក់ឲ្យបងកុំភ្លេចទេបើបងគាត់ថាថ្លៃយកតែ75ទៅខ្ញុំអត់បខំជូនបងអត់បខំបងទេ
បាទ85បានទៅរដ្ឋាមួយហើយនឹងពណ៌ខ្មៅនឹងពណ៌ខ្មៅមានទេហ៎មិញនឹងគេយកទៅមិញនឹងអាធីតាយកទៅមិញ45គ្រឿងហ្នឹងមានម្ដាមិញបាទវ៉ាន់ផ្លើអត់មានទេបងអាសិចផ្លើ155បាទ155 165តោះឥឡូវទៅទៀតបងអាជីវរក៏មានដែរបងថ្ងៃនេះមានទាំងអស់បាទថ្ងៃនេះមានទាំងអស់បងណាមើលការ live ថ្ងៃនេះគឺអត់ខុសទេបាទដេញ live ដូរណាបងបាទដេញ live ដូរអានេះដូរអានោះអីអឺអាណិតគ្នា live បងអើយបាទសម្រាប់128អត់មានទេបងតម្លៃ30ក៏មានដែរចាំតិចមានតម្លៃ20រៀលក៏មានដែរអើយខ្ញុំមកនេះហត់ណាស់ហត់មែនតើបាទបងមានតម្លៃនឹងអត់មានសង្សាមានអាហ្នឹងតែ70ដុល្លារទេលឿនសងជាងការក៏ត្រូវសង្សាកាសហើយក៏ត្រូវការ skin ស្រោមទៀតណាអញ្ចឹងត្រូវទៅទិញ skin ស្រោមក៏ក៏ទៅបាត់ហើយបើអត់មានអាហ្នឹងទេចាំល្ងាចម៉ោង5បាទ5កន្លះក៏បានដែរហេបាទអញ្ចឹងបងអាចអញ្ជើញមកផ្ទាល់តែម្ដងបាទអាចបាទមើលរើសបានបាទ S7 ក៏មានដែរបងប៉ុន្តែដូចជាមានប៉ុន្តែខ្ញុំដូចជាមិនបានដាក់ទេប៉ុន្តែ105 110បាទហើយនឹង V20 ក៏មានដែរបាទអញ្ចឹងតបពីនឹង103មកខ្ញុំដាក់ចូលលេខ104បាទ104 V20 ខ្ញុំមាន4គ្រឿងបងបាទខ្ញុំមាន4គ្រឿងបាទមានភាគច្រើនការឈុកទេបងត្រូវការយកការឈុកទេបងបាទ104នេះតា65ដុល្លារទេបងបាទ104 65ដុល្លារបងជួយរយគាត់មានខ្មៅនៅមកលេងនៅលើមិនកាត់ហើយគាត់យកមានគ្រឿងមួយសែនម៉ែបងយកលុយគាត់ឡានីអូតម្លៃ85 full ណែគាត់មកមើលឯងបើត្រូវខ្ញុំនិយាយគាត់តាមព្រោះណែខ្មៅបាទនេះ V20 បងមក V20 លក់ឲ្យបងតម្លៃល្អបងបាទ X មាន600 585 600បងហើយនឹងសេចក្ដីផ្លើអត់មានសង្សាកាសអត់យកកាសអត់មានមែនលក់ឲ្យបងតាម149ទេបងអត់យកគ្រឿងអត់មានយកអីបាទសេចក្ដីផ្លើនេះបងមកសេចក្ដីផ្លើ149បាទលេខរៀងទី109បាទអញ្ចឹងមក104សិនណាបងណាបាទសេចក្ដីផ្លើ109មកជីសេចខ្ញុំយកល្ងាចទៅហាងបងអត់អីបងខ្ញុំទុកឲ្យកាត់លេអាខ្មៅគេយកល្ងាចទេបាទ Note 8និង7 Plus Note 8 255 270 7 Plus បាទមួយណាល្អប្រើ7 Plus បងល្អប្រើជាងបាទតែតម្លៃ7 Plus បើបងយកស្អាតមានគ្រឿងបងយក320ទៅស្អាតធានាជូនធម្មទៅបាទនេះ65ដុល្លារបងបងណាត្រូវការ104បាទ V20 RAM 464បងបាទបងអើយទិញត្រូវទិញដូរខុសត្រូវតិចតួចកុំសាញបាទលុយចូលផឹកក្រៅអូខេធីបាយស្រីនិយាយពីដល់កអាទិញទូរស័ព្ទហ្នឹងតថ្លៃដល់កដល់ពេលដល់យករបស់ល្អរបស់ប្រើមិនល្អបាទចាប់ផ្ដើមមានបញ្ហាអានេះនិយាយដើមអ្នកខ្លះចុះបាទនិយាយដើមពុកម៉ាក់ខ្ញុំបាទមកបងមកបងអា V20 បងដាក់លេខមកបងណាបាទនេះ V20 បងរដ្ឋាបាទតា65ដុល្លារទេដាក់លេខមួយទៀតបងមកបន្ទាប់ពី V20 មកគឺ105បាទ105នេះគឺAlpha ខ្ញុំមាន12គ្រឿងទេបងបាទ2គ្រឿង Alpha នេះខ្ញុំនិយាយថា condition វាស្អាតតែម្ដងសេចក្ដីផ្លើតានីឲ្យមកទឹកបង
អេ3អីយកសិចផ្លាស់យកមកមើលសិនបងជួយនិយាយគ្នា Nova 3A Nova 3A មានបងអា Nova 3A លក់ឲ្យបងតែ300អឺ25នេះក្នុង live លក់ធម្មតា145ហើយក្នុងដេញ live បាទពេល9លក់ឲ្យបង85បាទឥឡូវនេះគឺអឺបាទ alpha មានបាទមាន2គ្រឿងបាទអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺលេខ105បាទ105ខ្ញុំទៅឲ្យបងបាទ104បាទ v 20មានក៏យកមួយនៅកំពង់សោមរថាងក៏យកមួយទៀតដែរបាទអរគុណចានតម្លៃឈប់សិនចាំមួយផ្លែតបាទ104បាទ65 104បាទ65បាទបងណាត្រូវការប្រភេទអឺ model ផ្សេងផ្សេងគឺអាចតាក់ទងមកបាទមនុស្សធំណាណាយកថាងយកពីរហើយបាទយកស្អាតយកថាងនេះលក់នឹងមិនហ្នឹងរកថាងហ្នឹងម៉ៃហ្នឹងអញឲ្យម៉ៃហ្នឹងរត់ថាណាមែនឬធម្មតាក្រោយបាទ104នៅសៀមរាបយកមួយទៀតហើយណេះ104នៅសៀមរាបបាទសេ104ផងណេះឡាញ់ណេះបាទ Nova 3A មានកូរ៉េបងបាទបាទនៅលេខរៀងទី102បងបងប្រុសអឺតិចបាទហើយតិចបាទ Nova 3A មានគេយកមួយបាទ Nova 3A បាទតិច Nova 3A មួយបងបាទ Nova 3A មក125បាទអរគុណច្រើនណាបាទទៅហើយបងទៅហើយទៅហើយទៅហើយបាទអរគុណច្រើនមក V20F9 210បាទ Nova 3 ហ្នឹងគឺបោះកូរ៉េបងមកបោះកូរ៉េធានាជូនបងល្អតែម្ដងបាទ Nova 3A បាទបោះកូរ៉េតែម្ដងបាទស្អាតល្អប្រើបាទនឹង104បាទ Nova 3អរគុណបងបានជួយជាវ V20 RAM 464ហើយនឹង F9 ទឹកអមឯងអមហ្នឹងទឹកអមឯងនេះបាទនេះ102បង102នេះលូឲ្យតែបាទ125ទេបាទ V65 បងបានលូបានអត់តថ្លៃទេគេយកអស់ហើយនៅសល់តែមួយគ្រឿងទេបងអធិស្ឋានបាទចឹងបន្តមកទៀតណា Nova 3A ខ្មៅបងអត់យកមួយមិញបាទ Nova 3A 125បងបាទអញ្ចឹងញោមមានសលេងស្រែទេបងអើយថ្ងៃនេះអាចស្ាយបាទ F9 លក់ឲ្យតែបាទ100 210 220បាទឥឡូវបន្តមកទៀតញោមមាន2គ្រឿងបាទ GC screen F9 210 20អានេះ GC bit បាទទូស្ដាងល្អស្អាតបាទដែរមានទេបងណាតម្លៃនេះបាទខ្ញុំធានាជូនឲ្យមានតែ2គ្រឿងទេណាបងណាដាក់មុនបានមុនបងណាដាក់អត់បានមុនគឺអត់បានទេបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនឲ្យខ្ញុំបញ្ជាក់ជាសារឲ្យបាទតិចមកដល់ថាអេដេញឲ្យមានក៏ដេញមិនបានដេញអីខ្ញុំមិនដឹងទេបងអានេះលើជំនាញរៀងខ្លួននេះបងអធិស្ឋានបាទអញ្ចឹងបន្ទាប់ពីនឹងមកបាទខ្ញុំដាក់ទៅឲ្យបងអានេះមានលេខរៀងទី105អាមានតែ2គ្រឿងទេមកបងអត់យក Nova 31កូនបើនឹងដឹងឲ្យបងបានទេបង104ពេលកូនបើនឹងដំបងយក101ឥឡូវយក104វិញអាបាទឥឡូវនេះបងអានេះទៅឲ្យបងបាទ105បាទ105បងណាត្រូវការបាទជួយសេអាឲ្យ
អូយឈឺក្បាលបាទអញ្ចឹងខ្ញុំដាក់105ជូនបងបង105នេះមហាធូរថ្លៃហើយក៏មិនដែរមានតម្លៃនេះលើទីផ្សារដែរបងបាទ105បាទ Air 232មាននេះមាន16145បាទ105 105លក់តែ28ដុល្លារទេបងបាទ RGG3 bit បាទ RGG3 bit បាទមានតែ2គ្រឿងទេនៅល្អស្អាតតែម្ដងបាទលក់តែ105អស់សំទោសលក់តែ28ដុល្លារទេបាទមានតែ2គ្រឿងទេបាទបងណាត្រូវការដាក់លេខបាទមានតែ2គ្រឿងទេ RGGC bit ល្អប្រើបងបាទល្អប្រើ V3 អត់មានទេបងបាទ V3 អស់លីងអឺ2គ្រឿងតាណាមិញបាត់មួយគ្រឿងទៀតបាទ V4 អស់ហើយបងបាទ V4 ចិត្តមកហើយស្អែកបងស្អែកបាទលើកទី1បងពីណាយកបាទលើកទី1បាទ S7 ក៏មានដែរបងបាទ S7 នេះតម្លៃ110ដុល្លារនៅស្អាតដូចថ្មី HS Max មានបងបាទអឺ HS Max លក់ឲ្យបងតែ889 915បាទពណ៌ខ្មៅហើយនិងពណ៌គោលបាទ RGG អឺបាទ RGG set មានមួយគ្រឿងបងបាទយកមាសអើអស់មកសំដាមទៀតចាំដាមមិនទៅណាបាទបេងបាទហើយបងឲ្យលើកទី1មកលឿនឡើង105យកបាទមានម្ដងទេសំម្ដងទៀតបាទគឺយកអស់ហើយ2នាក់បាទបងលោកសក់បាទ105បាទ105ណាស់នេះអូបាទនៅមួយទៀតនេះបាទអញ្ចឹងបងឲ្យបានពណ៌ខ្មៅបាទមកឲ្យដាក់ក្រោយគេបងគាត់យកមីហើយបងណា105ណាស់សេកដាស់នេះពីលើយកកដាស់សេបិទណាត្រូវការកដាស់ណាសេបិទពីលើថែមណាឡើងបាទអញ្ចឹងពេល10 Pro មានទេអើយឈឺគេបងអើយបាទហើយនឹងមានតែ Note 3នេះអូទេបង50ដុល្លារបាទអញ្ចឹងចូល106បាទ106តម្លៃល្អអានេះNote 3 Neo 101តា50ដុល្លារទេចុះ Note 3 Neo ខតទៅគេនៅណោះបងយក V20 កូនបើហ្នឹងអត់មានទេណាគេយកអស់ហើយបាទគេយកអស់មកទៅហើយណាអ៊ំបានអីនៅអ៊ំបានលុយបានកាក់នៅអូអាយហើយអស់ហើយចុះបានដើមបាននេះគាត់ទៅតែនៅមួយដើមតែស្ទឹកគេម៉ែស្អាយស៊ូហើយតែបាយចាំគូបាននៅសារពណ៌ប្រាក់មួយទៀតបងឲ្យយកទៅប៉ុន្តែអត់ស្អាតទេបងប្រាប់ហើយអត់អីអ៊ំបាទបាទតោះឥឡូវបន្តពីនឹងមកខ្ញុំដាក់អាល់ហ្វាបាទអាល់ហ្វាខ្ញុំមាន2គ្រឿងដែរបងបាទអាល់ហ្វានេះខ្ញុំនិយាយថាស្អាតតែម្ដង106បាទ F9 Plus បងF9 Plus បងយកតម្លៃ270 290ហើយនឹង iPhone 7 Plus បាទបាទទុកខ្ញុំទុកនៅ
បាទហ្នឹងអាសវែនផ្លូវបាទចង់បានបាទ Note FE 165 Note FE បាទ165 175បង Adobe Flash បាទ495 510 520បាទនេះគឺប្រភេទខ្ញុំជំរាបបងអញ្ចឹងអានេះគឺប្រភេទបាទ Alpha បាទមាន2គ្រឿងទេបាទអញ្ចឹង Alpha នេះគឺលេខ105មើលឡាយបងរាល់ថ្ងៃទិញមួយលើហើយទិញទៅបងអើយចាំការចុំ Caro Own ណែឡាញ់ណែគេលើកលើកមកយកបងវិញយកទៅសាប់មួយទៀតបាទអញ្ចឹងទៅឲ្យបងណាខ្ញុំដាក់លេខរៀងទី105 106បាទ106នេះ Alpha បងនៅស្អាតតែម្ដងហើយដូចថ្មីអញ្ចឹងបាទ Alpha នេះគឺមានតែ2ដើមទេប្រាប្រេនប្រេន Samsung នៅល្អស្អាតបាទ10 plus 400ជាងដុល្លារបងមក495និង510 520បាទ7 plus 295 300បាទ Alpha មាន2បងអាមានពណ៌ស1និងពណ៌មួយទៀតគេហៅថាពណ៌ប្រផេះបាទពណ៌ប្រាក់ល្អស្អាតខ្ចីញ៉ាញ់តែម្ដងអាមាន12គ្រឿងនេះបាទ104ពណ៌60បានហើយបងអត់បានទេអស់ហើយបង65មើលដល់ថ្ងៃដែរហ្នឹងមកអូណែនេះ104កូននេះបើដាក់ឲ្យគាត់អានេះវាស្ទើរអាលេខគាត់យកលេខ101ហ្នឹងយក101ចាញ់បិទបកបិទណាលេខយកស្រង់វិលេខ101វិញមកនៅស៊ីនីអូតែគាត់ដូរហ្នឹងឲ្យគាត់ឲ្យគាត់ថែមលុយវិញបាទអានេះតា50ដុល្លារទេបង Alpha បាទ S85 G7 Q7 មានទេបងបាទអានេះតា50ដុល្លារទេ Alpha Alpha បាទមាន2គ្រឿងទេបងតម្លៃអើយបងបាទប្រញាប់បន្តិចបាទ Alpha នេះតា50ដុល្លារទេបងបាទបន្ទាប់ពី Alpha មកគឺមានតម្លៃផ្សេងទៀតបងគឺមានបាទ model Q បាទ Q6 បាទ Q6 នេះខ្ញុំមាន2គ្រឿងដូចគ្នាបាទជំនឿតម្លៃជូនបាទ Huawei ខ្ញុំមាន Y6 2 P9 P9 Plus P9 Lite បាទមានទាំងអស់ឥឡូវខ្ញុំដាក់ P9 ជូនហើយនឹង Note 8លក់255 270ឥឡូវខ្ញុំដាក់ Q6 ជូនបង107បាទ LG Flex 2មាន45ដុល្លារបងដាក់លេខមកបាទឥឡូវទៅបងណា107បាទ48បាទលក់50លក់48107លក់48ដុល្លារទេបងបាទនេះមាន2គ្រឿងបងបាទ Q6 RAM 332តម្លៃល្អជូនបង X600 610ហើយនឹង G Flex 2 45ដុល្លារបាទ Oppo S7 ដូរយក Note 8យកមកមើលសិនមកណាបាទនៅសល់ G6 មកដើមបងណាត្រូវការបាទដាក់លេខឲ្យមកបងកុំឲ្យយូរការបាទឥឡូវនេះ107បាទ Q6 តា48ដុល្លារទេបងអត់មានតា3ដើមទេអត់សូវលឺទេបងចុំមិនសូវលឺទេអត់ទេមកខ្ញុំអត់សូវស្រួលខ្លួនអត់សូវបាននិយាយខ្លាំងទេបាននិយាយធម្មតាទេបងបាន107 48ដុល្លារមកបងប្រញាប់ឡើង
យកពីរគ្រឿងអ่ะអូបាទមានពីរគ្រឿងបងអាចំពោះ model លេខនេះហើយកុំភ្លេចបាទជួយតាមដានជួយ share like ឲ្យផងផងបាទខ្ញុំនៅស្វាយរៀងទីផ្សារឌូបាទបងផ្សាយបានអត់បានដល់ណាក៏ផ្សាយបានដែរបាទអញ្ចឹងបន្តពី107មកខ្ញុំដាក់108ជូនបាទ108នេះមានតែពីរគ្រឿងទេបងអានេះ LG scan ក្រៅដៃបាទធានាជូនល្អបាទនេះគឺ2018បាទខ្ញុំមានប្រហែលមានបញ្ហាប្រព័ន្ធចម្លែកនេះដោយសារស្រីខ្លាំងពេកអញ្ចឹងវាបាទវារៀងស្អកស្អកអញ្ចឹងបើសិនជានិយាយទៅអត់ទៅលឺក៏ខានតែបែរទៅផងបាទនេះ108បាទ108ដល់37ដុល្លារទេបងបាទ LG ស្អាតល្អសៀររហូតបាទបងណាចូលមើលបាទកុំចិត្តអក្រក់រឿងសៀរចូលសៀរទៅបាទមិនមែនណាបងទិញមិនបានទេសៀរទៅវាមិននៅធ្ងន់ដៃប្រហែលទេសំខាន់បងបានព័ត៌មាននេះផ្ដល់ជូនបាទពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទអនិតគាត់បាទគាត់ក៏ត្រូវការទូរស័ព្ទតម្លៃល្អៗយកទៅប្រើដែរអញ្ចឹងយើងខ្មែរជាខ្មែរដូចគ្នាមិនបាច់ចិត្តអក្រក់ទេសៀរទៅដើម្បីឲ្យបាទការវីដេអូនេះវារហុញទៅដល់តាមបណ្ដាខេត្តបងប្អូនក៏ជួយជៀវវាបងប្អូនក៏ជួយជៀវបាទក៏សូមអរគុណអ្នកដែលតែងតែ share រហូតដែរបាទចូលជុំបិណ្ឌនេះជូនពរឲ្យបងបាទទទួលបានបាទសុខភាពល្អបាទសំណាងល្អជាពិសេសបានលៀបបានជ័យបាទជូនក្រុមគ្រួសារនិងបាទធ្វើបុណ្យតាន់ខែភ្លឺបងបាទនៅជុំបិណ្ឌកុំភ្លេចទៅវត្តទាំងអស់គ្នាឲ្យបាន7វត្តបាទយ៉ាងហោចឲ្យបាន3វត្តដែរបាទកុំភ្លេចបាទទោះចិត្តទោះឆ្ងាយបើសិនជាបានទៅវត្តណាដែរគេហៅថាដែរសត់សត់គឺកាន់តែល្អបាទខ្ញុំមកប្រជុំនេះខ្ញុំលេងមិនអស់ដៃហើយប្រហែលជាបាន7វត្តអីដែរប្រហែលល្មើកំពុងរៀបចំបណ្ដាបណ្ដាអញ្ចឹងបងប្អូនជួយណាដើម្បីឲ្យបានទូរស័ព្ទល្អៗយកទៅ selfie ថតបាទពេលប្រជុំអញ្ចឹងមានតែបងប្អូនទេដែលជាអ្នកចែកចម្លែកព័ត៌មានមកអញ្ចឹងកុំភ្លេចបាទចូលតាមដាននិងចូលแชร์អាចចូលแชร์បានចូលគ្រប់2 3ទៀតក៏ល្អដែរបងអរគុណច្រើនបាទយើងត្រូវគិតថាแชร์ទៅនឹកដល់ពួកម៉ែបងប្អូននៅតាមបណ្ដាខេត្តណាដឹកស្រែចំការមួយខែនេះល្អណាស់តែលេងវាស្រែអីមកមានក្តាមានខ្យងអីអើយសួយត្រីអីហ្នឹងបាទបាយត្រីបាយអីហ្នឹងត្រីដែងត្រីរស់ហ្នឹងគឺឆ្ងាញ់តែម្ដងបាទនិយាយទៅស្រក់ទឹកមាត់ទៅឥឡូវយើងនិយាយរឿងការងារយើងវិញហ្មងនេះ108បងអានេះលក់ឲ្យបងតែបាទតែ37ដុល្លារទេបងបាទ37ដុល្លារហ៊ូវៃអឺបាទសំទោស RG បាទ RG បាទតម្លៃតែ38ដុល្លារទេបាទ P9 ក៏មានដែរបងតែ85ដុល្លារទេបាទអញ្ចឹង108នេះមានតែមួយគ្រឿងពីរគ្រឿងអត់មានតែយកបាទ Note FE លក់ឲ្យ165 175បាទថ្ងៃនេះខ្ញុំមានច្រើន model សឹងតែគ្រប់សេរីទៅហើយបាទនេះគឺ G បាទ G2 បាទ G2 នេះខ្ញុំមាន3គ្រឿងជូនបងប្អូនបាទនេះ G2 អញ្ចឹងបងប្អូនណាត្រូវការបាទខ្ញុំលក់តែ28ដុល្លារទេបាទ G2 មាន3គ្រឿងបាទបងណាបាទ G2 បងណាត្រូវការបាទតម្លាក់លេខតម្លាក់ទីតាំងបងល្អប្រើអ៊ីនធឺណិតលឿនកាមេរ៉ាក៏នៅច្បាស់ដែរបាទតើ28បាទ28ដុល្លារទេ108មានគេយកម្នាក់មួយម្នាក់មួយអស់ហើយអ៊ីនលោះអូលីងណានីអូអញស្រីទឹកចុយម៉ានេះបាទនេះ108បាទអរគុណបងកុសលមួយហើយនឹងបងទីងលឹមបងនឹងក៏ទិញរហូតនិយាយផ្សេងអ្នកទិញអ្នកយកទៅទិញលក់តហ្នឹងអត់ដែរឃើញ share ទេចង់ទិញតែឯងហ្មងហ្នឹងជឿងលីននៅខាងណាបងឯងបាទតម្លៃតាម live មិនមែនតាម live បងដេញថ្លៃបាទនឹងទៅទិញផ្ទាល់មួយណាល្អជាង
អស់ទៅហើយបងសំឡាញ់ power sun នឹងកាត់លេខទូរស័ព្ទមួយទៀតណាបង power sun នឹងជួយស្រង់លេខគាត់មួយនឹងกระดาษក្រៅស្អីបាទមក G2 បងខ្ញុំមានតែតែ20ដុល្លារទេខ្ញុំយកកាច់យកទិញរាល់ថ្ងៃហ្នឹងបាទបងកុសលបានហើយបងកុសលបានទៅហើយមិនអីទេបានមួយថ្ងៃហើយបងចុយ18យក19តន់សរសេរបងយកបានហើយអញ109អើយញ៉ាប់ទៅណា28ដុល្លារ109មកជីទូគាត់ទៅផឹកទឹកបន្តិចដល់ហ្នឹងបាទ28ដុល្លារបងមកមានអ្នកយក2នាក់ហើយបាទនៅម្នាក់ទៀតបាទអឺជីទូ25 28បងបាទអឺជីទូបាទបាន2នាក់ហើយបងនៅម្នាក់ទៀតវិញ20បងនៅល្អស្អាតបងណាបាទអត់អីទេបាទលក់ថោកថោកម៉ែបងចំណេញដែរអីអូយបងអើយបងឯងមើលមិនស្ដាប់ខ្ញុំយល់អឺនីអូអាឡាញ់ជួកឡាញ់នេះផងនេះណាបងឯងអត់ស្ដាប់ខ្ញុំអ្វីខ្ញុំនិយាយគឺខ្ញុំបាទខ្ញុំធ្វើប្រម៉ូសិនមុនជុំនេះគឺខ្ញុំចង់ឲ្យបងឪពុកម៉ែបងប្អូនជាពិសេសបាទខ្ញុំមានការសំណោះប្តីបាទគឺបងប្អូននៅតាមខេត្តបានអ្នកខ្លះគាត់មានតែ30 40 50គាត់មិនដឹងរកទូរស័ព្ទណាទៅប្រើមុនជុំបាទអញ្ចឹងបាទខ្ញុំធ្វើប្រម៉ូសិននេះបាទជូនបងប្អូនបាទគ្រាន់តែទុកប្រើទុកថតសឺហ្វីដូចជា G2 នេះតម្លៃខ្ញុំលក់ខាត4ដុល្លារបាទតម្លៃខ្ញុំយកដូចជា32ដុល្លារប៉ុន្តែសួរថាខ្ញុំចំណេញនេះខ្ញុំចំណេញអីវ៉ាន់ក្នុងហាងដែលគេកម្ងក៏ប៉ុន្តែខ្ញុំជូនបងឲ្យបងយកទៅប្រើដូចជាធ្វើបងដូចគ្នាបងក៏បានរបស់ល្អខ្ញុំក៏បានរបស់ក៏បានលុយយកមកប្រើការហើយខ្ញុំយកលុយហ្នឹងយកទៅជូនមេខ្ញុំក៏បងបានបន់មួយសារទៀតអញ្ចឹងវាបានទាំងអស់គ្នាឲ្យវិលជុំអញ្ចឹងនៅតែសំខាន់បងឯងแชร์ទេបាទបងឯងแชร์មួយទៀតគឺបន់ជុំហ្មងបាទហើយខ្ញុំនិយាយឲ្យអស់ចំពោះបងអា DN បាទបងឧត្តម DN បាទ ATC អត់មានទេបងអា7 Club មានអឺ7 Club តែ295 300ទេនៅជួនកាល28គាត់សុំ20ទៀតបងឯងមិនកាត់មើលបាទអញ្ចឹងពេលខ្លះពិបាកនិយាយបាទល្អណាស់បងបាទអរគុណច្រើនអានេះជារឿងប៉ិតរបស់មាញ់តិចបាទខ្ញុំធ្លាប់ក្រខ្ញុំដឹងពេលខ្លះខ្ញុំរកទទួលសារសម្រាប់ប្រើមួយក្នុងដៃឧទាហរណ៍ថាបងបាទ28ដុល្លារនេះបងឯងទិញគេបានអត់បានមួយថ្ងៃតថ្លៃ20ដុល្លារឥឡូវខ្ញុំនិយាយអស់តិចខ្ញុំដឹងថាបងអស់លុយឥឡូវខ្ញុំសុំនិយាយប្រធានបទតិចចុះបងឯងទិញគេអត់បានទេតែខ្ញុំលក់ឲ្យនេះខ្ញុំលក់ឲ្យពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តអ្នកខ្លះទិញសុំទិញទាំង3ខ្ញុំអត់លក់ឲ្យទេខ្ញុំលក់ឲ្យតែមួយទេខ្ញុំទុកឲ្យគ្នាតែគ្នាប្រើបាទនេះល្អទាំងអស់នេះចុចឃើញអត់បាទចុចបានទាំងអស់ហើយថាច់28រៀលបងយកទៅគិតវិញបាទបងយកទៅគិតឡើងវិញថាមានអត់អត់មានទេដោយបងឧត្តមឧត្តមនេះណាគាត់និយាយថាហេតុអីបានទូរស័ព្ទនឹងថោកម៉េះខ្ញុំលក់នេះខ្ញុំធានាបងមិនមែនលក់យកលុយបងឲ្យបោះចោលណាមានបញ្ហាខ្ញុំដូរជូនបងវិញមួយអាទិត្យបងបាទ28រៀលហ្នឹងខ្ញុំធានាត្រឹមត្រូវបងបិទតាមពីហាងខ្ញុំបាទ
ហើយបងឯងមើល brand brand ដៃឆក់មិនមែន brand ធម្មតាទេបាទ brand high class brand លក់វ៉ាន់ថោកមែនប៉ុន្តែទទួលខុសត្រូវខ្ពស់បងឯងសួរគេបាទមិនបាច់បារម្ភទេខ្ញុំមិនដែលបោកភ្នៅណាសុំបីតែ1ដុល្លារទេបងមានបញ្ហាខ្ញុំទទួលខុសត្រូវភ្លាមតែម្ដងអត់បញ្ហាខ្ញុំដូរជូនបាទអរគុណបាទសម្រាប់បាទបងប្អូនខ្ញុំចឹងអត់ចង់ស្រក់ទឹកភ្នែកប៉ុន្តែខ្ញុំនិយាយមិនចេះទេបងអើយអត់ទេអូននៅសល់មួយដើមទេលួអានឯងទៅអស់ហើយនេះឲ្យស្អីនេះសាម៉ូននេះអាអូនមួយឯក្ហមនេះអាមួយហ្នឹងក៏អ្នកត្រូវធ្លាប់ត្រូវរង្វាន់ទូរស័ព្ទពីហាងខ្ញុំដែរខ្ញុំលេងហ្គេមរយៈមុនសួរវាទៅខ្ញុំមានបាវវិញខ្ញុំឲ្យទាំងរង្វាន់ខ្ញុំលក់ឲ្យទាំងថោកទៀតបាទណែតោះអូបងអាសវណ្ណអើយបងឲ្យដាក់លេខក្រោយគេបានទេបងគេយកបានទេបងសវណ្ណសុំទោស108 បាទកាត់លេខបងសវណ្ណមួយទៀតទេក៏ត្រូវការបាទបងត្រូវគិតថាពេលខ្លះសុកគិតឲ្យមកពុកម្ដាយប្រើទូរស័ព្ទ N77 មិនទិញអាថាច់ឲ្យគាត់20រៀលជាងមិនទិញឲ្យបងស្រីមិនទិញឲ្យពូមិនទិញឲ្យមីងមិនទិញឲ្យអ្នកដែលយើងស្រឡាញ់ភ្ជុំបិណ្ឌនេះព្រះរស់នេះក្នុងឱកាសភ្ជុំបិណ្ឌនេះបងមិនគិតមើលតទៅបងទៅផឹកស្រីនីអូនបងអង្គុយបាទបងអង្គុយមិនអង្គុយតែបន្តិចទាំងបានប៉ះគេផងបងហុច20ដុល្លារបងទាំងតថ្លៃគេផងចុះបងមិនគិតមើលខ្ញុំលក់ទូរស័ព្ទខ្ញុំចំណាញ់ប្រមាណខ្ញុំចាយឲ្យបងប្អូនប្រើសោះហ្នឹងហើយបងមិនក៏មិនយល់ត្រង់ចំណាញ់ហ្នឹងទៀតអានេះខ្ញុំនិយាយឲ្យអស់ក្នុងការ live ដើម្បីឲ្យបាទបើកបេះដូងហ្មងថ្ងៃហ្នឹងអ្នកណាខឹងខឹងណាស់បណ្ដាញនិយាយរឿងប៉ិតបាទបើរឿងផឹកស៊ីវិញចាញ់បងមកអញមិនអាចមិនអាចទៅមើលហ្នឹងហ្មងតថ្លៃហ្មងនេះអស់តា5រវាហុចក្រាម100ផឹកអាប់50ភ្លាមមិនដឹងថាមុខគេដាក់ឲ្យហ្នឹងលើសអត់តម្លៃហ្នឹងលើសអត់អត់មានមើលទេដល់ថាតថ្លៃផងស្រាចូលខ្លួននិយាយអស់ខ្ញុំផ្ទាល់ក៏មានចឹងដែរក៏ប៉ុន្តែសួរបងប្អូនវិញបងប្អូនតែគិតថាអ្វីដែលយើងត្រូវផ្ដល់ឲ្យអ្នកដែលនៅជុំវិញខ្លួនយើងត្រូវតែផ្ដល់ជូនកុំគិតថាថ្លៃថោកបើមិនដូច្នេះបងខ្វះខាតប្រាប់ខ្ញុំលក់ឲ្យថែមនឹងទៀតថោកជាងនឹងឲ្យទៀត109អរគុណបងសវណ្ណសុំទោសអស់ហើយ109ឲ្យព្រោះនិយាយអើយខ្ញុំយក110អីខ្ញុំយក110បាទឥឡូវខ្ញុំដាក់7 plus ឲ្យមួយអើសិច plus អើយព្រោះនិយាយច្រើនមើល live បាទសុំខន្តីភ័យតោបាទពីសំណាក់បងប្អូនទាំងអស់បាទខ្ញុំបាទអត់មានចេតនាចង់និយាយបើកកាយរឿងអីទេបាទដោយសារថ្ងៃខ្លះទៅក៏វាជ្រុលទៅថ្ងៃខ្លះទៅក៏វាលើសទៅអើយសុំទោសផងមាញ់បន្តិចអត់ចង់យ៉ាងនេះបងបាទសូមឲ្យបងប្អូនក្នុងឱកាសជុំបុណ្យនេះបាទជួបតែបងអ្នកដែលស្រឡាញ់ឲ្យបងប្អូនធ្វើបុណ្យហ្នឹងគឺបានដោយបងប្អូនទឹកដីប្រាថ្នាទាំងអស់បាទបានទាំង7សណ្ឋានបងប្អូនបាទជីដូនជីតាកើតនៅធៀតណាបាទឲ្យគាត់ទទួលបានអ្នកនរគ្នាបាទមិនថាចិត្តមិនថាឆ្ងាយបងណាបាទនេះ110តែ145ទេបងអធិស្ឋានបាទខ្ញុំនិយាយចាស់បន្តិចទៅហើយបាទសុំទូបងសវណ្ណផងគេយកបានទៅហើយនឹងមានម៉ូតថ្មីទៀតដែលមានតម្លៃក្រោមហ្នឹងបងចាំមួយផ្លែតបងខ្ញុំនឹងបង្ហាញជូនបងបាទបងកូនចៅមានលេខ0.. បាទលេខកូនចៅខ្ញុំមាន098 4561អឺលេខខ្ញុំហ្នឹងតបបងអឺបងរដ្ឋាអត់អីបងរដ្ឋាខ្ញុំគេតាក់តងទៅបងបងមាញ់285បាទ7 plus 285បងតម្លាក់លេខបាទ7 plus 285បាទ109ក៏អស់ដែរបងសំ110បង7 plus អឺ6 plus 16G បងអាមេរិកតនីតបកស្រីអេក្រង់ស្រីអត់ដោអត់ដោះទាំងថ្មទាំងអេក្រង់ទាំងកាមេរ៉ាទាំងគូសាក់ទាំង scan នៅដើរតែអេក្រង់នៅថាច់បានល្អស្រួលប្រើអត់មានបញ្ហាមានបញ្ហាមានអាទិត្យដូរជូនវិញបាទ134អូមិនបាច់មើលលើនឹងទេបងនេះគាត់ខ្ញុំដាក់ live ធម្មតាទេបងណាបាទអូខេបងថាកំណាក់ទៀតបងណា
បាទ28ហើយបងសារិនមកសំទោសអត់មានទេបាទខ្ញុំជួយស្រាបងរហូតបាទអរគុណជូនពរបងសុខភាពល្អសំណាងល្អរកទទួលទានកាក់កបបាទធ្វើដំណើរចិត្តឆ្ងាយជួបតែសក្តីសក្តីចម្រើនហើយនឹងឆ្នាំថ្មីនេះឲ្យបងហេងហេងចូលតែម្ដងមកណាបាទអរគុណច្រើនបងខ្ញុំទិញវី20ថែមដូថ្ងៃមិញបានអត់អត់អីទេបងអញ្ជើញមើលសិនខ្ញុំនិយាយនេះទៀតបាទសិច plus បង 16G បងអានេះតែ148 ដុល្លារទេមិញមិញលូឲ្យ285តាបងបាទអត់អីទេ285បងតម្លៃខ្ញុំបញ្ជាក់ជូនបងបន្តិចបាទបើសិនជាបងមកដល់ហាងគឺតម្លៃផ្សេងហ្នឹងណាតែបើបងមកក្នុងការដេញថ្លៃនេះគឺតម្លៃធូរថ្លៃពិសេសជូនតែម្ដងមិនដែលមានទេអញ្ចឹងបងបញ្ញាបន្តិចបងប្រយ័ត្នបានគេនៅតាក់ទើថាបងអូនខូចអត់ទេបងណាកុំខឹងឲ្យមែនតើបាទមាញ់បន្តិចលក់របស់ល្អខ្ញុំទិញអស់2 3 4 5 6ហើយបាទអរគុណច្រើនបងបងណាបាទសាធុសាធុសាធុបាទជូនពរឲ្យក្មួយបាទរកទទួលទានមានបានបាទមកឥឡូវម៉ាច់កូនបាច់ច្រើន110មកយកអត់បាទ110មកសាវ៉េនអានឹងពណ៌ខ្មៅបងបាទពណ៌ខ្មៅពណ៌ខ្មៅអូពណ៌ខ្មៅមានទេបងចង់បានសាវ៉េនផ្លើខ្ញុំមានតែឈូកហើយនឹងមាសហើយនឹងសបាទ Air 264G Wi-Fi បងតម្លៃលក់ឲ្យបងតែ185ទេបងមក G7 នៅសល់165បងសម្លាញ់7 Plus 128អត់មានទេបងមាន32 LG បាទតោះទៅឲ្យ J5 2015មានបាទនឹងដឹងដាក់នៅណានេះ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 បងបាទ J5 2015តា58ឯងបងដាក់ J5 2015ដាក់ឲ្យមក58បាទសួស្ដី Brother បាទខ្ញុំបញ្ជាក់ជូនបន្តិចបាទអញ្ចឹងបន្តពី110មកបាទ110ខ្ញុំដាក់111បាទខ្ញុំបញ្ជាក់ជូនបន្តិចបងប្អូនកុំភ្លេចបាទចូលបាទចូល Tag Friend របស់ខ្ញុំហើយចុច Follow ផងបាទដើម្បីឲ្យពេលដែលបងប្អូន Comment គឺខ្ញុំបានទទួលព័ត៌មានបន្ថែមអញ្ចឹងបងប្អូនណាមិនតាន់ Follow ព្យាយាម Follow ឲ្យហើយបាទនេះគឺលេខ111បាទ111នេះគឺតម្លៃមហាសែនកប់មិនដែលធ្លាប់មានទេបាទនៅលើពិភពលោកនេះគឺ Grand Tour បាទ Grand Tour នេះខ្ញុំដាក់ឲ្យអត់ដែលមានទេបងបាទបើបងអាចទិញក៏អត់បានដែរអេក្រង់ធំស្អាតស្រួលប្រើ Brand Samsung មិនងាយរកទេហើយតម្លៃថោកមែនទែនតែម្ដងបាទ111នេះខ្ញុំលក់ឲ្យតែ44ដុល្លារទេបងលេខរៀងល្អលេខដប់ដូចគ្នាបាទបងហេតុអីបាទខ្ញុំដាក់លេខហ្នឹងដប់បងគឺឲ្យបងទិញទៅគឺអត់ចេះខូចត្មងបាទមូលហេតុអីបងខ្ញុំបញ្ជាក់ជូនបន្តិចបងមើលលេខវាបងណា111ហើយលេខ1 3ដងដោយឡែកតម្លៃវាគឺលេខ4 2ដងទៅទៀតបាទអញ្ចឹងបងណាដែលទិញតម្លៃ44នេះខ្ញុំធានាជូនថាមិនដែលខូចទេបាទធានាសឹងអាមួយឆ្នាំបើខូចដូរវិញបាទ Pro LPS រកទិញមួយសិនបាទអូអរគុណច្រើនបាទអរគុណច្រើននៅផេក ABS បាទ LLA បាទបាទជើញមកបងជើញបងបាទថ្ងៃមុនទិញ Note FE ស្អាតណាស់បងពេញចិត្តអូភីរ៉ាន់បាទបងនេះក៏ធ្លាប់ទិញអូនដែរបាទ G7 បងតម្លៃ165ដុល្លារទេបងបងទិញអីវ៉ាន់ខ្ញុំអត់មានឡងចូលទូទេណាអីវ៉ាន់ខ្ញុំមកអស់មកអស់ហ៎បងឯងទិញវ៉ាន់គេផ្សេងចូលក្នុងទូឡងមកទូមកឡងមកវិញឡងក្នុងទូមកណាទិញឲ្យលក់វិញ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 ចាយលូកាប់ដីកាប់ដីកាយលូអាច្រឡំខុសឡើយបាទបានន័យថាបើសិនជាបងទិញកន្លែងខ្ញុំគឺអត់មានការឡងមកវិញទេបើមានក៏ក្នុងលក្ខណៈតិចតួចដែរប៉ុន្តែក៏អត់មានប្រើលឿនដែរមកផ្លែមផ្លែគឺគាត់នេះទៅវិញហើយអញ្ចឹងបងប្អូនត្រូវគិតពីចំណុចហ្នឹងដែរបាទបងទិញម៉ូតូទិញឡានមានកាគ្រីមានលេខផ្លាកលេខមើលបងណាបាទទិញទូរស័ព្ទអត់មានទេបាទមកឥឡូវតែ45ទេបាទមានអ្នកណាយកអត់បាទ101យកបាទបាន1ហើយបាន2លើហើយបងបាទអរគុណចាមែនតែនបងណាបាទ
ស្រឡាញ់ណាតោះតែអត់លុយអូជិះពាក់សិនបានបងអត់អីទេ V3 135បាទ8ផ្លើ4547 S7 មានបងប្រចាំបន្តិចបាន105ដុល្លារចង់បានដែរតែរបស់បងអរគុណបង S8 ផ្លើ210 220 X64G បាទ5 600 610បងហើយនឹង G7 165ហើយនឹងគេហៅថា V20 លក់ឲ្យបងតែ65ដុល្លារទេបាទមើលឡាយបងរហូតអរគុណច្រើនបង7 plus លក់តែ295 320ទេបងនៅធម្មតាបងនឹងដេញឡាយតែ285ទេប្រញាប់ឡើងបាទក្នុងដេញថ្លៃសំទោសឥឡូវទៅហើយបាទ101នេះ111មានគេយក1ហើយបាទនៅមួយគ្រឿងទៀតបាទនៅមួយគ្រឿងទៀតបងបាទនៅមួយគ្រឿងទៀតបាទអញ្ចឹងបន្ទាប់ពីលេខហ្នឹងមកសង្ឃឹមថាបងត្រូវការបាទដាក់លេខផ្សេងចូលលេខ112បាទ112នេះខ្ញុំមានតែ2គ្រឿងជូនទេបាទអញ្ចឹងមកបងណាត្រូវការបាទជួយទម្លាក់លេខបន្តិចបាទដើម្បីឲ្យប្រម៉ូសិននេះកាន់តែខ្លាំងបាទអញ្ចឹងនេះគឺលេខបាទ111បាទអញ្ចឹងខ្ញុំដាក់112បង112នេះគឺប្រភេទ Stylo 2ដែលបងប្អូនតែងតែគ្រប់គ្រងបាទកន្លងមកដែលមិនដែលភ្លេចទេបាទអញ្ចឹងជួយដាក់មកនៅ City Mall អាងទឹក Olympic Stad បង111ហ្នឹងគឺ Grand 2បាទ Grand 2មិញហ្នឹង RAM 2 16G បងបាទបងវ៉ាន់ថាបាទបងត្រូវការបងយកមិញបងជួយដាក់លេខឲ្យបងទីមកដើម្បីឲ្យក្រុមការងារបងមកធ្វើការតំណាក់តំណងទៅបងបាទនេះបងនេះទៅឲ្យបង G4 ក៏មានដែរ S7 បងមិញក៏សួរ S7 បាទនេះ112បង112 P9 ផ្លើអត់មានទេបងអធិស្ឋានបងសួរ S7 មិញមានមកណាបាទនេះ115 105បង105នៅស្អាតតែម្ដងNote FE បង165 175បាទសូមមើល RG ម្ដងសូមមើល RG ម្ដងបាទនេះ RG បងអានេះ Stylo 2បាទមានបិចប្រើបាទតែថ្ងៃនេះ Stylo 2នេះបាទថ្លៃបន្តិចដោយសារអីវ៉ាន់ហ្នឹងគឺចូលមករៀងថ្លៃប៉ុន្តែស្អាតដូចថ្មីតែម្ដងបាទខ្ញុំមានតែ2គ្រឿងទេបងបាទ Stylo 2នេះបាទអញ្ចឹងប្រញាប់បន្តិចបាទ Oppo Vivo 11ទេ A918 ក៏ខ្ញុំមានដែរបងបាទ A918ចាំក្រោយគេបងណាសូមបន្ទោសបាទមើលការ live បន្តបន្តបាទហើយនឹង F9 plus បងមានតម្លៃតែ270ទេបាទក្នុង live បាទអញ្ចឹងខ្ញុំដាក់ពណ៌សនេះជូនបងអានេះ112តែ3សំទោស3បាទតម្លៃថ្លៃបន្តិចតែ42ទេបងបាទ112បាទ Stylo 2នេះលក់ដាច់ណាលក់ដាច់មកដាច់ហើយនៅក្នុងដែរគឺអាណាដាច់ដូចអាហ្នឹងលក់ដាច់ទៅហៅបាទអ្នកខ្លះទិញខ្ញុំតែ40-42បើណៃលក់បានដល់60ដុល្លារ Stylo 2បងបាទ Stylo 2 iPhone 8បងមានលក់ឲ្យបង350បាទមានតែពណ៌ធម្មតាទេបាទនេះក៏តម្លាក់លេបងបាទថា111បាទជួយខលទៅគាត់បន្តិចបាទបាទទិញឲ្យចង់លក់វិញបានអត់បានមានអីលក់វិញបានណាហេបាទថានេះបាទថានោះ0169184844បាទV20 ក៏មានដែរបងអានេះ112 42ស្អាតដូចថ្មីបង V20 តម្លៃតែ60ជាងដុល្លារទេអើសំទោស V20 65ដុល្លារបងបាទ65ដុល្លារ F9 ផ្លើ270បាទ112យកចុយយកម្លឹងម្លឹងងាប់គេងាប់ឯងទុកឲ្យគេប្រើផងអូនបាទ112ដាក់112យកមួយទៀតឡាយឃើញអត់ឲ្យបើកភ្នែកអត់ឲ្យដាក់ទៀតអត់បើកភ្នែកបាទខ្ញុំយកមួយដែរអស់បាត់ទៅហើយអស់ហើយបងអស់ហើយមកអង្គុយបាទនោះក្រោយគេស៊ីថុលយកមួយដែរបាទស៊ីថុលបាទអរគុណច្រើនមានឆ្នាំងសាអត់មានទេបងណាមានឆ្នាំងសាកាស5ដុល្លារបន្ថែម
អស់ហើយបងបរាអស់ហើយអស់ហើយអស់ហើយ112អស់ហើយបងសុំទោសអស់ហើយអស់អស់ហើយបងត្រឹមបងបាទបងស៊ីថុលបាទអស់ហើយអស់ត្រឹមបងស៊ីថុលហើយបងបាទខ្ញុំឲ្យអត្ថភាពលើលេខទូរស័ព្ទបងបាទណែបាទអញ្ចឹងបងបរាបាទសូមខណ្ឌថៃពេលទៅកាកាលើបក៏សូមខណ្ឌថៃពេលទៅដែរបាទជីសិចនៅសល់មួយគ្រឿងវងតម្លៃតែ75ដុល្លារទេ Note 7 165 165 100បាទអើសំទោស G7 165 G6 បងតម្លៃ75បងហើយនឹង7 plus 128 36បាទឥឡូវមកមកជួបអាមួយនេះពីរគ្រឿងទៀតបាទអមាញ់110ម៉ាមិញ112ឥឡូវ113បងចាំយក113នេះបងក៏ល្អដែរប៉ុន្តែតម្លៃថោកជាងច្រើនជាមួយនឹងអាមាញ់ហ្នឹងបាទអមាញ់ហ្នឹងបងប្អូនអាចទិញទៅយកទៅលក់បាន60ខ្ញុំហ៊ានតានាជូនបាទតម្លៃលើទីផ្សារគឺលក់60បាទឥឡូវអានេះខ្ញុំលក់តម្លៃពិសេសជូន GH screen ហ្មង GH screen នេះខ្ញុំមានតែ2គ្រឿងជូនទេបាទមានពណ៌សទាំង2តែម្ដងបាទ model នេះគឺស្ដើងស្លីមស្អាតបាទឆ្នាំផលិតវាបាទ2016ខែ3 model វា S650 បាទ model នេះធានាជូនបងប្អូនថាល្អស្ដើងស្លីមស្អាតដូច Nokia កាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនអេក្រង់មានដល់តែ2បាទអេក្រង់នេះមួយនិងអេក្រង់ខាងលើនេះមួយសម្រាប់នេះហើយកាមេរ៉ាមុខមួយកាមេរ៉ាក្រោយមួយមានផ្លាស់នៅពីក្រោយបាទ V20 65បង Grand Driver បាទ Grand Driver មកដាក់លេខអេក៏យក V20 មួយទៀត Grand Driver ណានេះបងជើងខាងនោះបងជួងគាត់ទៅឡាញឡាញហើយយក V20 មកមួយផងដាក់ឲ្យ Grand Driverបាទអញ្ចឹងពេល9 plus បាទ113 113ណាទៀតអញជីសិចបាទយកមួយនោះសៀងហៃសៀងហៃលក់ទូរស័ព្ទដៃសៀងបាទជីសិចចាំបន្តិចបងខ្ញុំដាក់ឲ្យបង103បាទ75ដុល្លារចាំបន្តិចចាំបន្តិចចាំបន្តិចកុំថាជ្រួលជ្រើមស្ដាប់មេស៊ីសងណែនីអូនីអូអានឹងជីសិចបងសៀងហៃមួយហើយបងនឹងយក113ឯងតន់សេផងក៏ដាក់យកបាត់ហើយបាទ113អេមិនមកម៉ាននេះអូអាជីប្រអលេអូនឹង112ចុះបងស៊ីថុលបងស៊ីថុលអឺបងនេះបងកាន់ driver តម្លាក់លេខបងមានកွာឈូកមួយស្អាតដូចថ្មីបងណាដាក់ឲ្យបងឯងបង65មកលឿនឡើងកុំជួឈើមបាទមកឥឡូវ113មកដាក់ទៅហើយបង113នេះមិនដឹងដាក់បានទេណែបង driver បងណែ driver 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 នេះ100ម៉ាននេះជប់លឿន V20 100ម៉ានេះអូ104ណា V20 3 14 65បោះទៅហើយអរគុណចា Luna 2ក៏មានដែរបន្តមកចូល Luna 2ហើយណែណែកាន់ driver driver ពីក្រោយបាទហើយនឹង113បង113ខ្ញុំបញ្ជាក់ជូនបន្តិចបាទខ្ញុំមានតែ2គ្រឿងទេតែខ្ញុំធានាជូនតម្លៃមិនដែលធ្លាប់មានទេនៅលើពិភពលោកនេះបាទតម្លៃតែ36ដុល្លារទេបងបាទតម្លៃនេះខ្ញុំធានាជូនណាល្អបាទ36ដុល្លារ GH screen ថោកមែនទែនងាយអត់ទេបងបាទមានអ្នកយកម្នាក់ហើយនៅម្នាក់ទៀតបងហើយ Nova 3E បាទ H+ បងមានតម្លៃ400ជាងបាទ Note 9ក៏មានដែរ410 420បាទអរគុណជីសិតជាងហើយជួយយកនឹង112 112គេយកបាត់ទៅហើយបាទខ្ញុំអត់ហើយនឹងបាទពេ9 plus បងតម្លៃ100ពេ9 plus ពេ9 plus លក់ប៉ុន្មានឯងអើយពេ9 plus 115មិនតែអត់មានទេបាទ Luna 2ក៏មានដែរតែ50ដុល្លារទេបង
បាទ113មានអ្នកយក1ហើយបាទសុកសុក1ហើយនឹង V20 នឹងយក1ទៀតអញអើយឥឡូវយក V20 មួយទៀតបងហុយយកមួយទៀតដារ៉ានហុយទៅយកចាំបន្តិចបងហុយឃើញណានេះអូហុយបងហុយបាទអញ្ចឹងបន្តមកទៀតអឺបាទខ្ញុំដាក់បន្តែមឲ្យបងណាបាទ113អស់ហើយបងអស់ហើយអស់ហើយបាទអស់ហើយបាទ113នេះអស់ហើយបងណាបាទអធិស្ឋានបាទបានទៅលើអឺបាទ113ឲ្យ3យកបាទបានទៅលើបងភ័ក្រ1សុកសុកនេះ1ហើយនឹងអឺបូរានេះ1ទៅអស់ហើយបាទអស់ហើយអស់ហើយអស់ហើយបងបាទ113ហើយនឹងតម្លៃតែ30ម៉ានទេមែនយក6ហ៎បាទ2បងអានេះបងឯងបងបានខ្មៅបងណាបាទណាយកអាហ្នឹងបងកំរើបងបានរបស់ល្អប្រើឲ្យកំរើណាបាទអញ្ចឹងតើឲ្យ V20 បងហុយបាទអានេះអូឲ្យឃើញបងហុយឈ្មោះហុយអត់ណែបាទកំតណាមានច្រើនទៀតអូលំបោះខ្វះអីបងអើយបាយជ្រួតជ្រើមឯ113ហ្នឹងអើយអញអញបាទលូណា2បងស៊ី1បងបាទយ៉ាក់រំឆាតយ៉ាបាទលូណា2ស៊ី1ចុយបងតុងយកមួយទៀត TON នេះអូយកមួយទៀតគាត់65ទៅ TON មកមក104បាទឥឡូវ Luna 2បងបាទ Luna 2នេះខ្ញុំមាន2គ្រឿងហើយនឹង Luna 1ខ្ញុំមាន2គ្រឿងបាទអញ្ចឹង Luna 1នេះមាន2គ្រឿងធំល្អស្អាតហើយ Luna 2នេះខ្ញុំមាន2គ្រឿងបាទក៏ធំល្អស្អាតដែរបាទ1 RAM 3 1 RAM 4ណាអធិស្ឋានបាទប្រចាំបន្តិចអឺទៅយក V20 មួយទៀតនេះអូឡាញ់អឺបាទ104បងតើការឆាងសាកកាអូនតេតតងគេប្រាប់គេរឿងរឿងឆាងសាកកាណាកុំឲ្យឆ្លោះគ្នារឿងឆាងសាកកាទៀតបាទអញ្ចឹងសុំទោសបង V50 308 7 plus បាទ295 300បាទបងចង់មានអូ104 104គេយកបាទទៅហើយបងអស់ហលីងហើយបាទអញ្ចឹងតោះទៅទៀត Luna 2និង Luna 1បងបន្ទាប់ហ្នឹងបងបាទ100មិន110ម៉ាន113បាទ114ហើយនឹង115បងបាទ114ខ្ញុំលក់ឲ្យតែ42នេះទេអាមួយទៀតលក់ឲ្យតែ50ដុល្លារទេបងបាទបាទ114នេះគឺ Luna 1បងបាទ Luna 1បងតម្លៃល្អតែ42ដុល្លារទេល្អប្រើអ៊ីនធឺណិតលឿនកាមេរ៉ាច្បាស់កប់សេរីលើលោកលើដីបាទបាទមាន2គ្រឿងបងលក់ឲ្យតែបាទនេះទេណែណែបងលន់លន់ NOU បាទនេះបងបងបាទណែណែមកតតតតតបាទទៅទៅបងមកបាទ NON ណាហ្នឹងបាទនេះយ៉ាក់ដុំឆែបបាទអញ្ចឹងមក114បងទៅហើយហើយបន្ទាប់ពី114មកខ្ញុំដាក់ទៅ115អា115នេះខ្ញុំមានតែមួយគ្រឿងជូនដែរទេអឺពីរគ្រឿងដែរទេបាទ Luna 1និង Luna 2បងមកបងប្រាក់បានខ្ញុំអត់អត់អីទេខ្ញុំតាកតងទៅទៀតចូលបានខ្ញុំនឹងគេយកបានទៅហើយបាទ115បងបាទ115នេះខ្ញុំលក់ឲ្យតម្លៃល្អតែម្ដងបាទ115តែ50ដុល្លារទេអញ្ចឹងចំពោះ Luna 1 Luna 2បាទខុសគ្នាបន្តិចទេបងមិនខុសច្រើនទេខុសតែ8ដុល្លារទេបាទ114ចុយ
114យកបាត់ហើយអេឈប់ឲ្យដេញថ្លៃឲ្យយកតែឯងហ្នឹងយកតែមួយមួយបានហើយតើគេផងកាច់យកតើគេបងអូន115ឯបធូរដៃខ្លាំងណាតើគេខ្លះ314អឺ115បរានយកមួយដែរអឺ114 115អ្នកមួយម្នាក់មួយចែកគ្នាណាកុំឆ្លួគ្នាបាទ115បាទបានមកតុងមួយទៀតហើយបាទអរគុណច្រើនបាទធីបាទ115អឺធីយូបាទមើលបាទធីយូធី8យូអិនបាទមួយនេះនីអូមើលតាមហ្នឹងបាទ V20 បងអឺបាទអូអស់នៅបងខ្ញុំចង់បានមួយដែរបងបាទបងហុយយកទៅបងអត់អីទេបាទអូអូខេអូខេបាទចាំមួយផ្លែចាំមួយផ្លែបងបាទមានច្រើនបាទមានច្រើនអឺចាំមួយផ្លែចាំផ្លែដូចមកណានអីទេអញនេះតើបងមកតើទៅបាទអរគុណចាអរគុណមកដាក់ឲ្យហ្មងដាក់ឲ្យពេញចិត្តបាទនេះអូកណ្ដៅនេះអូបាទ115បង50បាទ115បាទ50 115បាទ50អស់ហើយបងអស់ហើយបងអស់ហើយណា V20 ក៏មានដែរបងមកចាំមួយផ្លែតបងមកចាំមួយផ្លែត1បាទ2 3ណេះនេះអូទាំង3បាទលេខមួយណាកូនលេខមួយហ្នឹងឲ្យកូនបាទកូនចានឹង114អត់បានតែអូនមួយមួយទេបាទកូនចាន1បាទ2មើល1 2 3បាទ4ត្រូវហើយបង4បាទ V20 គេយកមួយទៀតឡាញអើយបងឡាយនេះបាទបងឡាយ65បាទអរគុណចាណាចុះយកមួយទៀតអីសាហាវមកបាទ115ទៀតហើយបាទអរគុណចានបាទខ្ញុំបានបាទបិទហើយប៉ុណ្ណេះបាទតោះទៅទៀតនីអូចូល116ឡានីអូបាទចូល116កាត់លេខនីអូកាត់លេខឡាយជួយកាត់លេខតិចបាទបាទជីសេចមានសល់3គ្រឿងទៀតបង3គ្រឿងទៀតអាបន្តមកចូល116បងអស់ហើយបងរត់បាទរត់ថាអស់ហើយ116តឹងត្រាយមកកាត់លេខរត់ថាមួយទុកហើយមានណាគេហោយ៉ាអស់114នៅឯកាត់លេខរដ្ឋានេះមួយទៀតអាឡាញ់ຕົកមួយទៀតណាសកូខែមានណាដោចិត្តបាទ115បានអីខ្លះបាទទូរស័ព្ទឯងបង116បងទៅហើយបាទខ្ញុំថាថ្ងៃហ្នឹងអ្នកមើលឡាយហ្នឹងគឺអត់ខុសទេបងបាទធានាជូនបាទ116ខ្ញុំអត់ស្ែទេថ្ងៃហ្នឹងខ្ញុំស្ែខ្លាំងយ៉ាងហ្នឹងទៀតបាទ116បាទចូលស្ែហើយបងដើម្បីបានប្រម៉ូសិនបាទ116តែ60ដុល្លារទេអានេះគឺបាទនេះគឺអេទំទោបាទ A7 16 15បង60ដុល្លារទេបង A7 15អឺ A7 15បងមាន3គ្រឿងបាទ A7 15មាន3គ្រឿងមករបស់បានអ្នកណាខ្លះបងអត់អីទេបានបងបានអត់អីទេ115ដឹងហើយបងខ្ញុំឲ្យទាំងអស់ហើយតាបងអត់អីទេនៅរបងរដ្ឋាមួយទេចាំអត់តាមក្រោយបាទ V11 អត់មានទេបងហើយនឹង Six Plus 64អត់មានទេមាន16
165ក្នុង live 100ក្នុងដេញ live លំ live បាទដេញ live 140ជាងដុល្លារបងអានេះល្អបងណាបាទ60ដុល្លារនេះគឺ A7 បាទ15អេក្រង់ធំ RAM បាទ RAM ល្អហើយ model នេះគឺដែរងាយមានបញ្ហាទេបងគឺប្រើស្រួលហើយចំពោះអ៊ីនធឺណិតវិញគឺល្អមែនតែនតែម្ដងបាទ110បាទ16នេះធានាជូនបងពិសេសជូនបង V30 អត់មានទេ Nova 3E នៅសមដើមបាទ102បាទ102នេះលក់ជូនតាម125ដុល្លារទេបងណាបាទ102បងនៅសមដើមបាទ Nova 3E 125បងរੂរន់ឡើងបង V30 អស់ហើយបងអស់ហើយ116មានអ្នកយកមួយទៅហើយបាទអរគុណច្រើនបាទបានជួយគ្រប់គ្រងបងឡាឡាយឆ្ងាយហើយលោកទូចបាទអើយនេះបាទបងអានេះបាទ110 116បាទ116 60ស្អាតប្រើកើកើលើបាទកើកើលើដាក់ទៀតហើយកើកើលើកើកើលើនេះដូចជាអ្នកលក់បងអាបាទ116អស់ហើយបងអស់ហើយបាទគេយកហើយគេយកអស់ហើយ116នេះបានទៅលើបាទកើកើលើមួយហើយនឹងមកកុសលមួយហើយនឹងបងមួយនៅលើមិញបាទអូកើកើលើនឹងហើយត្រូវហើយបាទតែពីរនឹងទេបាទនៅសល់មួយទៀតបងបាទអញ្ចឹងនៅសល់ម្ដាមទៀតបងណាត្រូវការបាទ V20 បងឡាយនឹងបានហើយបង LAY នឹងដាក់គេនៅអេឡាយយក V20 ម្ដាមមកទៀតនៅមែនបងឡាយគាត់ដាក់មិនបានហើយបានបានអញ្ចឹងបានបាទបាទបានហើយបងឡាយអរគុណបាទអញ្ចឹងបានពីរអ្នកនេះបាទពណ៌សស្អាតខ្ចីញញចុយម៉ាអើយទិញបានហើយអញអើយបាទសួរមិនឆ្លើយប្រាប់ហើយហើយបង iPhone 7 Plus បាទបញ្ជាក់ជូនបង285ដុល្លារមានតែទូរស័ព្ទទេហើយអត់មានព័ត៌ខ្មៅទេប្រាប់បងហើយហើយបាទប៉ុន្តែបងអត់អរផៃទៅបងបានស្ដាប់ខ្ញុំបាទទៅឯងបងណាបាទ7 Plus មានឆ្នាំអត់ខ្ញុំប្រាប់បងឲ្យថាអត់មានឆ្នាំទេមានតែទូរស័ព្ទបាទឆ្នាំសាកកាបូក5ដុល្លារបាទបើបងមកយក skin ស្រមមានការធានាបាទនឹងបូក10ដុល្លារអញ្ចឹងវា295បាទស្អាតល្អហើយមានគ្រឿងមួយសែតបាទហើយបងយក285បងមានតែទូរស័ព្ទទេបាទខ្ញុំបញ្ជាក់ជូនហើយហើយបាទ112 125បាទគេយកបាត់ទៅហើយបាទអរគុណច្រើនបាទបងណារ័ត្នបាទអរគុណណាយកហើយយកទូរស័ព្ទទូរស័ព្ទនេះបងត្រូវការសៀបាទសូមមើល105 V20 បានអត់បាទបានបងបានបាទអញ្ចឹងចូល117បាទ117ខ្ញុំមាន2គ្រឿងបងអានេះគឺ LG skin បាទ Note 8ក៏មានដែរបងបាទ Note 8លក់ឲ្យបងតម្លៃពិសេសបាទ V20 បងឡាយបានហើយបងបានហើយបងជប់ដាក់លេខបាទ115អស់នៅ115សុខាបងដាក់លេខមួយទៀតមកបាទជួយសុខសម្រួលឲ្យបងបន្ថែមបាទបងសុខាជួយដាក់លេខមួយទៀតបាទ G set មានបងនៅសល់3ដើមចាំមកផ្លែតបងអានេះ LG skin បាទ118117បាទសំទោស117អត់មាន2គ្រឿងណាបាទ117បងតម្លៃល្អ116សុំមើលបាទ117បងតម្លៃតែ38ដុល្លារទេបាទ GC screen បាទ GC screen នៅធំល្អស្រួលប្រើបងមានតែ2គ្រឿងទេបងណា2គ្រឿងបាទសុខាបាទបងឆាយអរគុណបាទអរគុណច្រើនបងបាទអរគុណច្រើនអឺមករយណែនោះសុខា
ឆាយសុខាណាnode fe node fe 175 បងហើយនឹង175 8ផ្លឹក4547 iPhone 6 115 118 117សំអាតបាទបងសំអាតបាទបានមួយគ្រឿងអានេះ117ទេបងខ្ញុំសរសេរខុសបាទ117ទេបងខ្ញុំកែបង117វិញមកណាបាទ117បាទអញ្ចឹងទៅចូល118បងបាទ118មកបាទសំទោសបងណាបងឯង117ខ្ញុំខ្ញុំអានខុសណានេះអូបាទបន្តពី117 118មក118នេះគឺមាន12គ្រឿងទេបងបាទទូចមែនតែនតែម្ដងអានេះគឺ F4 Mini បាទ F4 Mini នេះខ្ញុំមាន12គ្រឿងមកបង្ហាញជូនបងប្អូនបាទគឺជាទូរស័ព្ទដែលទូចមែនតែនតែម្ដងបងប្អូនអាចយកទៅប្រើដែលចូលចិត្តប្រើទូចហើយអាចដាក់ SIM បានខមិនត្រូវការប្រើប្រាស់អីផ្សេងផ្សេងត្រូវការតែប្រើធម្មតាទេអាចលើកយក model នេះបានហើយតម្លៃវាសឹងតែមិនគួរឲ្យជឿបាទនេះគឺ F4 Mini បាទ F4 Mini ទូចស្ដាងល្អប្រើមែនតើមាន12គ្រឿងទេបាទហាងខ្ញុំនៅ City Mall អាងទឹកអូឡាំពិកស្តាតបងអាម៉ាក់អីដែលត្រូវទឹកអត់ខូចហើយទឹកអត់ខូច G6 បន្តែគ្រាន់វាមានការពី IP បាទការពីជំរាបទឹកទេបងបន្តែវាមិនប្រកាសថាមិនខូចទេបាទវាមានការពីជំរាបទឹកបងមិនមែនសម្រាប់ជ្រលក់ទឹកទេបងអានេះតម្លៃវាតែ32ដុល្លារបងអានេះ100បាទ18បាទ118ខ្ញុំមាន2គ្រឿងបងអាតម្លៃ32បាទ F4 Mini បាទ F4 Mini បាទ118 A Plus ក៏មានដែរបាទ7 Plus ចាំបន្តិចខ្ញុំយកមើលបាទ A Plus 4547បងអានេះតម្លៃ2គ្រឿងបងតម្លៃល្អបាទ P9 85 G4 មានចាំបន្តិចបន្តពីនឹងមក G4 ឯងបងបាទមាន12គ្រឿងទេបង32ដុល្លារអានេះគេហៅថា F4 Mini បង F4 Mini បាទអញ្ចឹងតម្លៃនេះគឺខ្ញុំដាក់ឲ្យបងឯង116យកបាទនៅសល់មួយគ្រឿងបាទបងថាទីបាទ116.60បងជួយតម្លាក់លេខបងតាតាតៃតាតាតាតៃបាទសេច115អើយអាធូបងមាន185ដុល្លារនេះបងគឺ7 plus បាទ7 plus បាទ7 plus នេះខ្ញុំមាន12ពណ៌ជូនបងទេបងណាបាទមាន10ពណ៌អង្គលហើយនឹងពណ៌អង្គលហើយនឹង rose gold បាទពណ៌ក្រហមពណ៌មាសហើយនឹងពណ៌ផ្កាឈូកបាទចំពោះ LCD G6 អើយ35ម៉ួយអើយម៉ួយបាទអើយទៅបាក់ម៉ួយអញបាទយកមួយបងអត់អីទេបង116ជួយតម្លាក់លេខណោ116តម្លាក់លេខនេះអូឃើញនៅណែបងនេះក៏តម្លាក់លេខដែរ117ឃើញអត់117មិញនេះបងស្អីគេនេះក៏តម្លាក់លេខនេះក៏ដាក់118អាហ្នឹងលេខគាត់ទេណាយល់ទេហើយអា117នេះហ្នឹងអាហ្នឹងនេះហើយបាទនេះគឺ7 plus បងតម្លៃល្អជូនបងអរគុណ S7 មានមកតម្លៃ105បាទឥឡូវនេះគឺ S7 ជូនបាទ105បាទ105ឥឡូវខ្ញុំដាក់ S7 នឹងជូនតែម្ដងឬក៏មិនបាទឥឡូវខ្ញុំដាក់ S7 នឹងជូនបាទ109បាទ109តម្លៃល្អជូនបងមក119បាទ119បាទលក់ឲ្យបងតែ98ដុល្លារទេអត់ដែរមានទេបង98ដុល្លារបាទអា S7 នេះគ្មានអាណាមរកបានទេហើយក៏អត់ចំណេញដែរ
ណា118ហ្នឹងគាត់ដាក់ខុសទេគាត់ពិតលេខគាត់117ទេបាទគាត់ដាក់117ទេ38ហ្នឹងហើយបន្តមកទៀតបងមួយនោះគាត់យកបងតៃនោះគាត់យក116បាទនេះបងទុកសុវណ្ណផ្លើឲ្យពីដើមផងបាទបងអរគុណខ្ញុំទុកឲ្យតម្លៃអត់ចំណាយនេះបងថ្លៃប្រម៉ូសិនទេតម្លៃលក់បោះដុំក៏295ណាបាទតម្លៃលក់នៅកន្លែង320អត់អីទេខ្ញុំទុកឲ្យបាទ119បាទមានអ្នកយកមួយហើយបាទអស់ហើយអស់ហើយបងហើយបងអស់ហើយមានមួយទេបានតែលើបងសំបាទអរគុណសារនេះក៏សួរពីរដងហើយអត់បានអធិស្ឋានបាទខ្ញុំទុកបាទគាត់លេបងសារនមួយទៀតតែមើលជួយសម្លួគាត់បាទអញ្ចឹងបន្ទាប់ពីនឹងមកគេយកបានទៅហើយបងបាទបន្ទាប់ពីនឹងមកសវ៉ាអឺបាទ120បងបាទ120បានទៅលើបងសំហើយបង SSM SOM បាទគាត់យកហើយបាទនេះគឺបាទនេះគឺហៅថាLG K10 បាទ K10 នេះខ្ញុំមានតែ2គ្រឿងទេមានខ្មៅមានសបាទតម្លៃនេះគឺតម្លៃល្អតែម្ដងបាទ LG K10 បងមាន2គ្រឿងមានខ្មៅមានសប្រញាប់ឡើងបន្តិចបាទលេខរៀងទី100 20បងបាទ120នេះខ្ញុំលក់ឲ្យធូរថ្លៃទេបងអើយអត់ដែរមានទេបងណាអធិស្ឋានបាទលក់តែ35ដុល្លារទេបាទ Note 5អធិស្ឋានបងអត់មានបាទ120ខ្ញុំលក់តែ35ដុល្លារទេបងបាទបងណាត្រូវការឆ្នាំងសាកកាស5ដុល្លារបងណាត្រូវការskin សរុបមក5ដុល្លារបន្ថែមទៀតមក10ដុល្លារបាទ119គេយកបានទៅហើយបាទអធិស្ឋានបងរតនាបាទបងសុំមើល103បន្តិចបាទ103នេះគឺជីសិចបាទជីសិចនេះលក់ឲ្យបងតែ75ដុល្លារទេបាទ V20 អស់ហើយបងមកបើមានលក់ឲ្យបងតែ65ទេតែគេយកអស់បាទទៅហើយអធិស្ឋានបាទបងសុំមើល7 plus បន្តិចបាទ7 plus នេះមិញមាន2គ្រឿងបាទមិញគាត់ឲ្យទុកឲ្យគាត់បាទទៅហើយបងបាទមានពណ៌ gold ហើយនឹងពណ៌ gold ហើយនឹងពណ៌ gold នឹងពណ៌ផ្កាឈូកបាទនេះគឺ335ដុល្លារបាទលេខរៀងទី120បាទ120បាទ7 plus បងយកតម្លៃស្អាតហ្មងទៅបងតម្លៃតែ320ដុល្លារទេឆ្នាំងសាកកាសបាទឥឡូវ120ដល់35ទេបាទបន្ទាប់ពី120ហើយខ្ញុំមាន2ដើមទៀតបាទតម្លៃដូចគ្នាបាទបងចង់បានធូរថ្លៃបាទមានណាបងណាបាទនេះគឺGalaxy Win បាទ Galaxy Win មកបាទ Samsung Galaxy Win មកតម្លៃល្អជូនតែម្ដង7 Plus មាសយក1បាទតើគេបងមក107សុំមើលគេយកបាត់ហើយបង107 107 Xus បាទ Xus នេះបងអញតម្លៃ85បងមានតម្លៃ28អត់អាមានលើចាំតិចខំ28រៀលទៀតបាទនេះគឺបាទគេហៅថា Galaxy Win បាទ Galaxy Win នេះខ្ញុំដាក់តម្លៃជូនឲ្យល្អតែម្ដងបាទ Galaxy Win លេខ121បាទ121លក់តែ27ដុល្លារទេអូនអូនឯងត្រូវការដាក់លេខមកអូនមកមានតែមួយគ្រឿងទេ121បាទ106គេយកឲ្យណានាបាទអរគុណច្រើន106 Alpha បាទអ្នកយក106នេះបាទខ្ញុំជឿថាគាត់ឆ្លាតមែនតើតែម្ដងស្អាតណាស្អាតមែនតើតែម្ដងមកដូចថ្មី106
106ដល់50ដុល្លារទេនៅសល់មួយគ្រឿងទៀតបាទនេះ28ដុល្លារមើល27បងនេះក្លាស៊ីវិន27ប្រែន30បងក្លាស៊ីវិនមកបងណាត្រូវការ27ដាក់មកអានេះ106បងហើយកាត់តាន់អនឡាញនេះអូកាត់តាន់នេះហ៎ថុយបាទបងឲ្យយកមកគ្រឿងឡើងបងបាទអត់អីទេមកគ្រឿងមានបងអបន្តមកទៀតខ្ញុំទៅហើយបងណា106គេយកទៅហើយ121បាទបងអបាទ107បង107បង48បាទអស់បានទៅលើបងនេះហើយបាទបងជីឡានលឿងបាទជីឡានបូកាគេនេះបាទតោះណា28 121 27បាទ107ដល់48 Q8 អឺ Q6ជួសឯងមានបោះខ្មៅបងយកខ្មៅក៏បានដែរ2000យកខ្មៅក៏បានដែរ V3 អត់មានទេបងបាទអញ្ចឹងបន្ទាប់ពី108ទៅមិនដឹងដាក់អីទេនេះ121មិនគេយកឲ្យចូល122បាទខ្ញុំបញ្ជាក់ជូនបន្តិចបាទចំពោះសូព្រីមនេះក៏លក់ដាច់ដែរហើយមួយមួយយកតាស្អីគេលូណាបាទឥឡូវមកមើលសូព្រីមវិញបាទសូព្រីមនេះខ្ញុំមាន5គ្រឿងជូនបាទថ្ងៃនេះបាទគឺមានពណ៌ខ្មៅទាំងអស់តែម្ដងបង106មិញហ្នឹងគឺយកឲ្យ Alpha 50ដុល្លារបងហាងខ្ញុំនៅ City Mall អង្គទៅ Olympic Start បាទបងមាន iVoice អត់មានសេរីអត់តន់លក់ទេ iVoice ឥឡូវអត់មានលក់ទេបាទ122បងមាន5គ្រឿងមកណាទៅហើយបាទ122នេះសូព្រីមរ៉េម432G ស្កេនកញ្ចៅដៃបាទសម្រាប់បងណាក៏ចង់បានប្រភេទសូព្រីមនេះបាទអត់មានកូដទេបងខ្នងវាយើងអាចយកសៅបាទមើលមើលសិនមានទូលវានេះអូយកបងនេះបាទយើងអាចយករបស់តែរឹងមករបស់តែរឹងយកមកហុកកាសវាមកសហឹងក៏អត់អីដែរបាទចាំតិចខ្ញុំយកឲ្យមើលបានគួយក្នុងមុខបងបាទនេះគឺនេះបងនេះគឺយើងកោតវាជីសាច់បាទយើងកោតវាមកតំហឹងចេះក៏អត់អីដែរបងបាទអត់កោតវាអញ្ចឹងមកតំហឹងបាទអានេះសៅឡានមកណាបាទកោតខ្នងមកសរៃបាទខ្ញុំអត់ទៅយកដំបែកបើតាត្រឹមមកដាក់កោតអត់មានអីទេបងណាបាទហើយអានេះ speaker វាជេបអលបាទកោតបងកោតមកសរៃបាទនេះសូព្រីម RAM 464បងសូព្រីម T1000 មកឲ្យមើលឲ្យហើយណាបាទឥឡូវខ្ញុំដាក់ឲ្យបងលេខរៀងទី122តើបាទបាទលេខរៀងទី122បាទសូព្រីមបានលក់តម្លៃពិសេសលើលោកកប់សេរីបាទសូព្រីមនេះខ្ញុំលេខរៀងទីណែមកនេះគាត់យកគឺយកគេខ្លះបាទសូមអាប់លុយបន្តិចបងអើយខាងតែប្រៃតូបងពងអាឡាយផងអាប់ផងមានទេមានញឹកដល់បាទទិញអត់តន់គេកាច់យកអើយគេល្ងងម៉ែគាត់តែទិញសោដាក់លឹបមកចង់អាចេអ្នកដេញថ្លៃដែរមែនណាយ៉ាប់ហ្មងដាក់ហើយមកគាត់តែនិយាយគាត់តែគេនិយាយចុចបាច់ឲ្យបាត់ហីមក
បងបងផាស្រីអើបងផាផាណាឈ្មោះលើឯងទៀតឯងឈ្មោះអឿនសុផាណាគាត់ផាណាដែរមានមួយណាបងមានអក្រង់ពេញអត់បាទតម្លៃតែ50ដុល្លារទេសូព្រីមៀម4តាមតម្លាក់លេខតម្លាក់ទីតាំងអីគេមិញ45ម៉ែគេ style ទៅអាសាក់ថ្មសាក់អីគេអត់មិញហើយសាក់ថ្មអត់ដាក់ថ្មជួយម៉ែហេសាក់ថ្មនេះដកឲ្យហើយដកដូចមានយកដូចក្នុងខែនោះហើយយកដាក់សាក់ថ្មឲ្យហើយបាទលឿនឡើងបងលឿនឡើងបាទមានតែ4គ្រឿងទេបាទលើកទី1ប្រញាប់ឡើងលើកទី2បងបាទបងខ្ញុំចង់បានអេក្រង់អូយឈីកបាទ106មានធម្មតាបងបាទ106មានអា122យកបងតម្លាក់លេខបាទរតនាបាទរតនាអូ126 122យក2នាក់ហើយ122បាទសូព្រីមបង50ដុល្លារទេបង2នាក់ឯណាបងណាបាទសូព្រីមអ្នកនៅកប៉ុតយកបាន1ហើយបងរតនាយក2ហើយលបអេ126ចុះស្អីចេះបង122តាមិនស្អី126 122ឯងយក3អញ្ចឹងឈប់អញស្អីទៅណាអញស្អីមិនតាន់ហាឈប់122 50ឈប់អិនអមើចាក់ថ្មមកគេចេះបាទ1 2 3បាទបាទអស់អស់ហើយអស់ហើយអស់ហើយបងអស់ហើយអស់ហើយអស់ហើយបងសូព្រីមអស់ហើយបងអស់អស់លីងតែម្ដងបាទអស់តែម្ដងអស់ហើយអើយអស់ហើយឈប់ដាក់លេខអស់ហើយ323បងទៅទៀតកុំឲ្យយូកាខ្ញុំមិនដឹងណាបានខ្លះទេខ្ញុំរត់ទៅពីលើមកទេអើយបាទទៅហើយ123បងបាទ123នេះខ្ញុំមិនដែរមានតម្លៃណាល្អដែរទេក៏មិនដែរគាត់ថាសម្រាប់បងប្អូនដែលមានតម្រូវការគឺតែងតែមានតម្លៃពិសេសជូនតែម្ដងបាទអើយបាទ123បាទ123បាទបងប្អូនណាដែលត្រូវការប្រភេទ122នេះអូហើយនេះខមមិនគេឲ្យគេទិញនំសាក់យើងហើយដាក់ខ្សែស្រីនេះគេ5ដុល្លារយល់អត់ព្រោះហ្នឹងត្រូវការដុំស្រីឬអត់បាទប្រាប់5ដុល្លារទេបងសូព្រីមហ្នឹងបូកទៅឆាងសាក់កាដល់អូននោះមកទិញហ្នឹងតា55ទេបាទទៅហើយបងបងឲ្យដឹងឲ្យលបងដឹងហើយអើយបាទកំពតបានអត់បានកំពតហ្នឹងដឹងឃើញមានមុនគេហើយបាទលបងក៏បានដែរបាន123បងតា62ដុល្លារទេបងមក62ដុល្លារមកណានេះអត់ដាក់មួយទៀតគេមកនេះសមួយទៀតតាណែ6នេះបាន123បង123បងបាន7 plus 285 310បាន50យក2បាន11ទេអូនសំឡាញ់បាទអូនរតនាម៉ាក់រតនាបាទសំទោសអូយអូនសំឡាញ់ខុសលើខ្ញុំបាទសំទោសចាស់បាន11ទេបាទឥឡូវលេខរៀងទី123បាទមានតែ3គ្រឿងទេពណ៌ខ្មៅ62 QA ក៏មានដែរបងមកចាំបន្តិចមក QA ឲ្យបងតើការ QA បងតើដាក់ថា QA មកខ្ញុំជួយទម្លាក់លេខឲ្យជូនបាទ QA ខ្ញុំមាន2018បងមក2018ចាំបន្តិចអើយ122បានអត់ចាំមើលសិនបងណា122
ហើយសុផលចុងនោះហើយសុផលដាក់អីគេបាទតើឲ្យបង110ដុល្លារ110ដុល្លារហ្នឹងមែនទេបងអាហ្នឹងអា7 plus ទេបងមកសំទោសនេះអូទៀងតុកនេះបន្តិចបងព្រោះមើលឃើញតម្លៃបាទខ្ញុំចង់ខ្ញុំបានអត់បងពីរគ្រឿងបងនៅកោះកុងបានមួយគ្រឿងទេបាទអធិស្ឋានបាទលបងបានមួយបងលបងអរគុណមកអញ្ចឹង123មកអីបង123ហ្នឹង Q8 បាទ Q អឺគេហៅថាអឺសំទោស123នេះគឺអឺ on 16បាទអញ្ចឹងចូល124មកបាទ124អើបងដាក់ Q8 មកបងខ្ញុំលក់ឲ្យតែ65ទេបាទ Q8 2018បាទអញ្ចឹងតោះ124មកខ្ញុំដាក់124បាទអាម៉ៃហ្នឹង3គ្រឿងបងបាទមានខ្មៅ2ហើយនឹងប្រាក់1 62 ដុល្លារ on 16 S7A 145 HMX លក់ឲ្យ808 809ហើយនឹងប្រភេទ model ផ្សេងៗទៀតបាទអើបាទបន្តមកទៀតខ្ញុំដាក់ V10 បងបាទ V10 124បាទមានតែ4ទេបងណាបាទមានតែ4គ្រឿងទេ V10 brand 464 brand LG បាទ114អឺ124បាទតម្លាក់លេខតម្លាក់ទីតាំងបាទ100មកខ្ញុំបងខ្ញុំដាក់មុនគេដឹងហើយ24បាទ124តើឲ្យបងណាបាទ124នេះដាក់ឲ្យបងតែបាទ55ដុល្លារទេបាទបងខ្ញុំទោបងសុំទោបាទតម្លាក់លេខបាទមាន4គ្រឿងបងគឺខ្ញុំអត់អីទេលោកបងបាទបងរ៉ានសូរ៉ានអត់អីទេបងបានបងឯងអឺអណិតលោកឲ្យលោកទៅបងអើយចៃគ្នាប្រើទៅបងបាទ S7H 30បង145បាទនេះលេខរៀងទីបាទលេខរៀងអីយ៉ាកដោចអបានបាត់តម្លៃអើយអានេះឡាយចង់ឡប់ទៀតណា124ឡប់ហើយបងអើយ124បងណាលេខ124មានតែ4គ្រឿងទេ55ដុល្លារលឿន4គ្រឿង55ដុល្លារបាទ124ណាបងដារ៉ែនមកដារ៉ែនមកជួយតិច7 plus បងអើយស្អីគេបង110អឺបងហេនឹងអីគេបាទ124មានបងហុយមួយក៏យកឲ្យបាទ124 55បាទបងរ៉ែនយកមួយមិនបន្តតម្លាក់លេខមកក៏យកបាត់ប្រកាច់អស់ហើយបាទនោះក៏យក2ឯងយកអាប៊ីអស់ទៀតតា3ឯណាមិនតែយឺតជាងគេបានគេបាទ124បាទ55បងឯងចង់តែនៅចិត្តដាក់បុចមួយតាខ្ញុំយកមិនដាក់លេខមកគេយកបាត់ឡើយហ្នឹងបាទអូបុក5000ណាបាទអូអរគុណច្រើន1 2 3 4អស់លេងហើយអស់ហើយអស់ហើយបាទ124បាទអញ្ចឹងទៅទៀតបងទៅទៀតបាទចូល125អា G4 ណានេះអូបាទទៅហើយ125បាទដាក់លេខហើយអរគុណច្រើនបាទអរគុណច្រើនសូមមើល G4 បាទ G4 នេះមហាស្អាតប៉ុន្តែថ្លៃបន្តិចហើយ G4 RAM 332ក៏ប៉ុន្តែម៉ាសានេះគឺស្អាតណាស់ណាបងណាជីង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 បងបើលក់តួលក់ស្បែកជើងគ្រប់ប្រភេទ
សវែងផ្លែ285 300បងបងដាច់ខែថ្ងៃអើយមកដាច់ខែដាច់ខ្យល់បានហើយរតនាអើយគេត្រូវការលក់ឥឡូវហ្នឹងហើយរតនាដាច់ខែចាំការ25 26ហ្នឹងឥឡូវនិយាយរឿង G4 ទៅញ៉ាំនិយាយទៀតបាទ G4 បាទខ្ញុំបានអត់124បានអត់អីទេប្រុសពៅលក់ស្បែកជើងនៅទំនប់ប្លុកបានឥឡូវ125បាទ125 G4 ប៉ុន្តែខ្ញុំបញ្ជាក់ជូនថ្លៃបន្តិចបាទ G4 នេះបាទថ្លៃបន្តិចប៉ុន្តែស្អាតល្អណាស់បាទស្អាតល្អតែម្ដងខ្ញុំនិយាយបាទខ្នងនេះទិញមកថ្លៃណាថ្លៃមែនតើតែម្ដងបាទ G4 នេះមិនដែលលក់ឲ្យអ្នកណាថោកទេតែដោយសារថ្ងៃនេះបាទ125ត្រូវឯងបាទ125ខ្ញុំលក់តែ52ដុល្លារទេបាទមូលហេតុដែលសារ G4 នេះវាស្អាតបងណាជាស្រ័យមែនតើតែម្ដង52ដុល្លារបាទបានបងបាទ100បើ5បាទបងបានបងបានមាន2គ្រឿងបងមាន2គ្រឿងបង A3 2018អត់មានទេមាន2016 58ដុល្លារបាទសិច S ខ្ញុំមាន16ទេ100 135បាទឥឡូវមាន2គ្រឿងទេបាទ G4125 52តែស្អាតដូចថ្មីបងនិយាយហើយនិយាយទៀតបាទពណ៌នេះកម្ររកណាពណ៌នេះស៊ីទាំង2តែម្ដងកម្ររកបានណាបង125បងយ៉ារីគាត់យកមួយហើយ125បាទអស់ហើយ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 បាទបិទវគ្គត្រឹមហ្នឹងហើយបាទវីសាបាទបិទវគ្គត្រឹមបងមករាបាទអស់ហើយបាទ125បាទអរគុណច្រើនសម្រាប់ការ supportអញ្ចឹងពីរអ្នកហ្នឹងតេចរចាគ្នាទៅណាមួយណាយកពោអីមួយណាយកពោអីណាហាមកាយគ្នាណាបាទពីរអ្នកហ្នឹងបងមករាមួយនិងបងអាយ៉ាមួយអាតាក់តងគ្នាទៅយកលេខណាលេខណីតេទៅគ្នាទៅវិញទៅមកសួរលេខគ្នាបាទបានហើយតែពីរហ្នឹងទេបាត់ហើយ V30 135ណានេះអូពីរគ្រឿងបាទបន្តពីហ្នឹងមកខ្ញុំដាក់អាម៉ូដែលពីរនេះបាទខ្ញុំចិត្តទៅយកហើយអត់អីទេមកយកមកទុកឲ្យទេបាទពីរនេះគឺតម្លៃបាទផ្សេងគ្នាបងបាទនេះបន្តែខ្ញុំដាក់លេខរៀងដូចគ្នាក៏ប៉ុន្តែបងអាចដាក់តម្លៃបាទខ្ញុំដាក់លេខរៀងផ្សេងគ្នាបងអាចដាក់តម្លៃ126ជូនប៉ុន្តែ126នេះគឺវាមានពីរតម្លៃណាអញ្ចឹងប្រយ័ត្នបន្តិចបាទ G4 អស់ហើយបងស្បែកគង់បាទស្បែកអស់ទេបងអស់ហើយបងមកណាបាទលក់នៅ City Mall បងលីនអាងទឹកអូឡាំពិកស្តាតក្រោយកាហ្វេ Amazon126ទៅហើយបងមក126នេះតម្លៃតែ20នេះទេហើយបន្តមួយទៀតតម្លៃតែ35អើយ35អីទេវ៉ៃ33បាទណាបាទ126មាន2គ្រឿងបងមកមាន2គ្រឿងមកគឺតម្លៃបាទ133 1បាទ29បាទនេះគឺអាការនេះលក់តែ29ដុល្លារទេហើយអាអីណានេះលក់តែ33ទេបាទខ្ញុំយកបានអត់បានបងហួរបាទបងហួរបានបងបានបាទសវែនផ្លូវមកទឹក285 295ដេញថ្លៃយកស្អាត300ជាងដុល្លារបងមកលក់អានេះលេខ129ដាក់តម្លៃ333បាទខ្ញុំបានអត់បងព្រោះលឿងអឺចរចាគ្នាទៅតេទៅសួរបងគ្រីនេះបាទបងគ្រីបាទតេសួរគាត់តែគាត់មានលេខទេបងតេសួរទៅបាទយ៉ាបងយ៉ានេះបាទ126មានអ្នកយក1អូ33អូនោះយកអា33បងឯងយក29មកសម្រាប់អស់ហើយបងអស់ហើយបាទ189ដូចគ្នានេះអូឯងឃើញអត់33អូនមួយក្មេងត្រូវរង្វាន់បាទឥឡូវ126បងយកអាកាពូសាបាទណានេះអូ
បាទអញ្ចឹងបន្តមកទៀតខ្ញុំដាក់លេខមួយទៀតជូនបងអាមាន14គ្រឿងទេបាទមាន4គ្រឿង V40 លក់ឲ្យតែ255ដុល្លារទេបាទ V40 បើបងយកអាមេរិកចោះជូន25ដុល្លារសល់តែបាទ200បាទនេះ255សល់តែ235ទេបាទនេះគឺ A5 2015បាទ15បងខ្ញុំនៅកំពុងត្រាយដាក់លុយហើយខលមកខ្ញុំអញ្ចឹងអើបងឡាយអើចាំមើលស្អិនបងឥឡូវបងរវល់ឡាយនេះចាំចប់ខ្ញុំនិយាយវិញបងកំពុងរាវ៉ាន់មកណាបាទបងណាត្រូវការដាក់លេខដាក់លេលុយបាទខ្ញុំបញ្ជាក់ជូនបន្តិចប្រយ័ត្នចាប់បាញ់ប៉ះអ្នកខើខូចបាទលេខវេលុយខ្ញុំនេះនៅលើខាងក្រោយបាទលេខ098 4561លេខ076ការ៉េ9883ដងនិងលេខមួយទៀត086 45 12 12បាទខុសពីលេខហ្នឹងតែទៅបងជួយដាក់វេលុយមកលេខខាងហ្នឹងមកណាអធិស្ឋានបាទនេះគឺចុយបាទបងនោះបងខ្ញុំនៅកំពង់ត្រាចដាក់នោះ097ចាំបន្តិចបង124អមីអ្នកខោទៅទេបងអើយជាស្អីឥឡូវវាជាប់រវល់បាត់ទៀតទៅហើយបាន124បងអាខ្ញុំដាក់ជូនបងអា124នេះមានអេមែន124ទេមិញ120ម៉ាន់នេះអូនេះអូ126នេះ126ហ្នឹង2អ្នកអាក្មេងនោះ133អឺ33ដុល្លារយ៉ាបាទអើយតើបាទណែលេលើលេលើក៏មិនតាន់ទៀតហ្នឹងបាទតើបងបាទបងខ្ញុំទិញខាងបងបងខោមកប្រាប់ខ្ញុំអត់បានអត់បងបាទបាទអត់អីបងអានេះ130បង127តើបងអត់យល់ស្អីហត់ហ่าឈ្មោះខ្ញុំមិនដឹងថាអត់ដឹងទេមិនហ្នឹងមិននោះចាំតិចបងពុថាគេតាក់តនទៅលើហើយអត់អីទេកុំបារម្ភកុំព្រួយបារម្ភបាទអត់បានខ្ញុំព្យាយាមសេរីជូនបាទ127បងអឺចុយមកបាទឈូសទឹកខ្ទេចតិចបាទ127បងខ្ញុំអធិស្ឋានមែនតើ127នេះខ្ញុំដាក់ជូនតែ50ដុល្លារទេបងបាទ127នេះគឺគេហៅថា A5 2000បាទ A5 2015បងបានតម្លៃល្អតែម្ដងបាទម៉ូដែលនេះមាន3ពណ៌ដាក់ដេញថ្លៃ3តែម្ដងបាទដាក់ដេញថ្លៃ3ចេញដល់ពេល Huawei លើហើយបងបាទយកប្រអប់2នោះបាទអឺយូមកបាទចាំបន្តិចខ្ញុំយកឡាយនេះបងបាទ125បាទបងមើលទេបងណា120បានហើយ127 50ខ្ញុំយកអា A9 ឲ្យបងនោះមួយកុំឲ្យគាត់ថាយើងយូរកុំឲ្យយូរគាត់ព្រោះគាត់មើលយូរហើយបាទនេះគឺអាផ្នែក4បាទ A9 មក2000 A9 មក2018បាទនេះបាទគាត់សួរកុំឲ្យថាអត់មានបាទបងស្នេហាបងស្នេហ៍បាទយូរធ្លាក់បាត់ហើយបងអើយបាទនេះខ្ញុំទៅបងណាបាទឥឡូវខ្ញុំដាក់ឲ្យបងបាទអានេះ A9 បាទអញ្ចឹងតោះឥឡូវបើបងណាយកអត់បងអានេះ A5 បាទ2015បាទតែ50ដុល្លារទេ
127មានអ្នកយកទេអញ្ចឹង3ដើមទៅស្រែវិញអញ្ចឹងបាទអញ្ចឹងបន្តមកទៀតអឺ127យកខ្មៅអូខេអរគុណច្រើនបាទ127យកខ្មៅបាទអរគុណច្រើនបាទ F9 ផ្លាស់ក៏មានដែរបងចាំបន្តិចF9 ផ្លាស់27ទេបងនេះអូមកពេញប៉ាទៀតអូឯងទៅលេងលេងអញ្ចឹងអូអញ្ចឹងណាបាទអញ្ចឹងអត់មានទេបងអា Note 8ក៏ Note នេះក៏មានដែរបាទអញ្ចឹង120 7 128អានេះបងដាក់ឲ្យគាត់តែម្ដងបាទអញ្ចឹងបងត្រូវការយកមើលដាក់ឲ្យតម្លៃល្អតែម្ដងA8 2018 A9 18អត់ដឹងអត់តាន់គេខ្ញុំមិនដឹងទេណាខ្ញុំដាក់ដាក់ឲ្យទេបងឯងដឹងតាន់គេដឹងទេបាន128បងបាន128បងតម្លៃវាផ្នែក4បាទផ្នែក4នេះ1265ដុល្លារទេបងប៉ុន្តែដូចថ្មីបងបងខាងខ្ញុំមើលបងរហូតសៀបងរហូតអូនរហូតអូនបាទបង128បងដាក់លេខឲ្យបង F9 ផ្លាស់270 free asset បងឆាងសាកាស្គីនសងបាទបន្តមកពី128ហើយខ្ញុំដាក់129ជូនបាទ129ហ្នឹងគឺ F9 ផ្លាស់ហើយ F8 សិនចុះបាទនេះខ្ញុំដាក់ F8 បងអាមាន2គ្រឿងបងណាបាទមាន2គ្រឿងតម្លៃនេះបាទ RAM 464 Samsung អា F8 បាទមានតពណ៌ស្វាយនិងពណ៌ទឹកសមុទ្រទេបាទអរគុណបងប្រុសបាទបងស្នាបាទជួយតម្លាក់លេខតម្លៃហ្នឹង265អត់ថ្លៃទេបងធានាជូននៅស្អាតដូចថ្មីតែម្ដងបាទភ្ជាប់ជាមួយសាំងសាកកាសឲ្យបងឯងមួយចុះបាទអរគុណបងឯងដែលបានចូល Share Live រហូតបាទ Note 8 255 270បង F9 Plus 270ដុល្លារ Free សាំងសាកកាសមួយ set ជូនបងបាទនេះគឺ F8បាទបងណាត្រូវការបាទដាក់លេខបងបាទអញ្ចឹងខ្ញុំដាក់129បាទ129លូឲ្យបងតាម165ទេបងណាបាទ165នេះគឺ F8 បាទលូឲ្យតែ165ទេ8+អត់មានទេបងអើយមាន405បាទ129 128មែនទេ128 265បងមែន150ច្រឡំហើយបាទខ្ញុំបាទឈ្មោះប៊ុនថៃបាទឥឡូវមក F8 បង165បងមក F8 165បាទបន្តពី F8 ឯងខ្ញុំដាក់ F9 ជូនបាទ F9 ផ្លាស់បាទ F9 ផ្លាស់នេះខ្ញុំមានអាខ្មៅម្ដាំជូនទេតែខ្ញុំធានាជូនតម្លៃឲ្យល្អតែម្ដងបាទខ្មៅជូនបាទខ្មៅសំម្ដាំបងហើយ F8 165 M8 Plus 220ដុល្លារអះច្រឡំ F8 Plus លក់ដេញថ្លៃ165លក់នៅក្រៅ175 185បាទហើយបើសិនជាបាទ F8 Plus 210 220 V3 អស់ហើយបង130បាទ130ទៅហើយអូយតកយូសិន
បាទតើអីបង130បាទ130នេះអឺលូឲ្យតែ130ហ្នឹងមកអីទេមិញបាទ130មិញអឺ F9 plus បាទ265ឲ្យហ្មង265បងតម្លៃល្អបាទមានតែពណ៌ខ្មៅនេះមួយទេបងណាលៃរៀង130បងណាត្រូវការយកទៅបងអត់ខុសទេអាចទទួលយកបានបាទ 95% ឡើងបាទ123នេះគឺ on the van បាទ2000អន់ទៅបាន16បងនៅបាន 3i អត់មានទេបងមាន 3e តែ 3e ក៏អស់ដែរគេយកអស់បាត់ហើយបាន13265បងបាន13265 F9 plus អើយឈីកោទេបងនឹងបានឡាយមើលទៀតទេខ្ញុំបាន131បងបាទបន្តមក131 Note 8បាទបងណាតើការ Note 8បាទជួយសម្លាក់លេខបងបាន Note 8នេះនៅល្អស្អាតទេបងណាតម្លៃ Note 8នេះអត់មានស្ទើរទេបាទខ្ញុំតាមដានរាល់ថ្ងៃ YouTube អើយចាំមកចុះឲ្យទៀតអត់អីទេម៉ួយអូខេ131បងបាទ131លក់ឲ្យបងតម្លៃតែបាទ126គាត់ចូល1បងថៃបាទអរគុណច្រើនបាទ131 Note 8បង250ដុល្លារបាទបងថៃកំពុងចាមានអត់បាទមានបង123នេះបងឯង126មានញ៉ាំតិចឲ្យគេ check ឲ្យបាទ131 250បង G7 អត់មានទេ Met G បាទ131បងអានឹង250បង131 250ញ៉ាំឡើងកន្លែងមើលហាងនោះមើលអ៊ំមើលហាងមានមនុស្សហ្នឹងអ៊ំលៀងហ្នឹងគេលៀងហ្នឹងគេលៀងអត់អត់បានលើកទេ131បាទ107បាទចាំតិចតាម148ដុល្លារទេបងអើយយូរចុះហើយ330ហ្នឹង F9 បងមក F9 plus បានលក់ឲ្យបងតែ270ដុល្លារទេនេះបងតែគាត់ចង់បានQ សិចមិញខ្ញុំលក់ឲ្យតែ60រៀលទេបង Q8 បាទ Q8 មានមួយគ្រឿង60បងបាទបន្តមកទៀតមាន132បាទ132នេះគឺប្រភេទបាទ A816 បាទខ្ញុំនៅកំពង់ត្រាចបាទចាំតិចបងកំពង់ត្រាចវាលុយហើយប្រឹកមាញ់ផ្សាយឲ្យនៅអឺកំពង់ត្រាចនៅទេបងអឺកំពង់ត្រាចដែរគេនៅឡាញ់ចាំតិចបងអើយរសារការorder នឹងវាច្រើនចឹងខ្ញុំដាក់ម្សាតែមកបើអត់ទាន់ព្រលឹមឡើងមិនបានឡានចេញ131 C1 ក៏បាន C2 ក៏បានហ្មង250បាទ SX plus SX plus SX plus 210 220បងអានេះ132បង F8 A8 16 A8 15មកតា68ដុល្លារទេតែល្អស្អាតបងបាទម្ដងថ្ងៃមិញថ្ងៃ10ខែ10មានអត់បង
ខែ9ថ្ងៃ10មានអីខ្ញុំជួយទុកឲ្យមួយបងណា Q8 បាទ V4258 09512អត់មានទេបងសំឡាញ់បាទបើមាន480ដុល្លារហើយនឹង XS អត់មានទេមាន XS Max បង XS Max លក់ឲ្យបងតម្លៃ808ខ្មៅហើយនឹង915 Gold បាទ129ហ្នឹងគឺ S8 បងតាម165ដុល្លារទេបាទឥឡូវ132តា65 68ដុល្លារនេះបងមកត្រូវការដាក់លេខបន្ថែមបាទ S10 Plus មានបងតម្លៃល្អ S10 Plus បងយកលក់ឲ្យធូរថ្លៃទេបងណាបាទលក់ឲ្យ1485ទេបាទ G7 131មានគេយកមួយហើយបាទណែអូនអរគុណបងបានជួយជាវនៅ8នៅ8នេះតម្លៃល្អបងតម្លៃក្រុមទីផ្សារច្រើនណាអឺបន្តមកទៀតខ្ញុំដាក់លេខ model មួយទៀតបង G7 Plus អត់មានទេបាទនេះគឺបាទ RG គេហៅថា RG GX ប៉ុន្តែ GX នេះនៅស្អាតល្អទេបងណាហើយការប្រើវាទលំទលាយក្រង់ធំបាទ RG GX បងតម្លៃល្អ memory 32G បាទឯក្រង់ធំតែម្ដងមកងាយដល់ទេបងណា 32G ទៅហើយបាទ GX នេះមិនដឹងថាឲ្យប៉ុន្មានទេ133ជីតបែបផ្លូវអត់មានទេបង133បាទ133លក់ឲ្យតែ33ដុល្លារទេបាទ33 133 33ល្អបាទពណ៌ខ្មៅមើលទៅស្អាតតែម្ដង33ដុល្លារបងប្អូនអាចយកទៅលក់បាន45 50អីហ្នឹងបាទនេះ33ដុល្លារបងបាទបាទ106មកអី106នេះគឺអាល់ហ្វាបងអាល់ហ្វា50ដុល្លារឯ10លើ495 510 520 7 195ដុល្លារ F9 265ដុល្លារទេឥឡូវហ្នឹងបាទនេះ133បងបាទបញ្ញាប់ឡើង F9 លើចូលទឹកឯងបងមានការពីរជំរាបទឹកដែរបងបាទបន្តមកខ្ញុំដាក់ Note 9ហ្នឹងណា Note 9នេះស្ទើរបន្តិចបន្តួចទេបាទប៉ុន្តែកាន់តែសឹកមុខសឹកក្រោយក៏តែតួវានៅស្អាតក្រិត A ដែរម្ដងនៅ8 2 5 6អត់មានទេមានតែ64តើអស់បានទៅហើយគេយកបានហើយបងយកស្អាតយកល្អដេញថ្លៃអត់បាច់ដេញថ្លៃនេះញ៉ៃទេ207110 110ហ្នឹងគឺ7 plus បងតម្លៃមក6 plus 145 149 Huawei អស់ហើយបងអើយបាទឥឡូវ110 134បាទ134នេះគឺប្រភេទ Note 9អញ្ចឹងខ្ញុំលក់តែ375ដុល្លារឲ្យបាទ375នេះខ្ញុំមានតែមួយគ្រឿងជូនទេពណ៌ខ្មៅទៀតបាទ133មានគេយកមួយហើយបាទ134មកបងណាត្រូវការដាក់លេខបងណា133 33ដុល្លារជីតបែ195ហ្នឹងមានឆ្នាំងសាអត់ជីតបែខ្ញុំលក់តែ165ទេបងអត់មានឆ្នាំងសាទេអូ7ហ្នឹង195មានតែបងមក195មានឆ្នាំងសាកាស skin ស្រោមជូនបងអត់អីបាទ iPhone 7 32បាទ134អញ134ណាទៀតបាទ134យកបាទ134អរគុណ
133ណាលៃលៃអមៃអ្នកនៅក្រុមចង់យកមកគោកបាននេះ130នេះអូអានេះគេមានឲ្យហើយមួយមកអមៃចោមចៅវិញអានេះគេបាទបាទបាទតើអមៃទៅចោះណែដាក់លេខ2តង់ដាក់លេខ2តង់មកលូណាធូននេះតែមើលខ្ញុំបន្ថែមជូនបើសិនជាមានអ្នកត្រូវការ131 170គេយកបាត់ហើយអូកាត់យកអេ131កាត់យកឡោ270និយាយបែបគាត់ណាបងបាទនិយាយគាត់ណា270បាទអត់អីបងខ្ញុំដូរឲ្យបងកែយកស្អាតឲ្យបងវិញហើយថែមខាងសាក់កាសគីនស្រោមបងមួយសេតបាទអរគុណបងជួយគ្រប់គ្រងបាទនេះ134បាទកាត់យកឲ្យអូយហត់ណាស់បងខ្ញុំនិយាយថងអត់ស្រួលខ្លួនទេខ្ញុំដែរបាទដោយសារប្រូម៉ូសិនជួយធ្វើទៅបាទអរគុណចានច្រើនផ្លឹងនេះអូមើលថ្មមើលមានអត់នេះអូមកយំបាទបាទអញ្ចឹងបន្តមកខ្ញុំលេងលឿនលឿនបន្តិចដោយសាររឿងឈឺកហើយអរឯខាងនោះទៅខាងនោះទៅបាទនេះ134បាទ134ខ្ញុំចង់ទិញកន្លែងបងបានអត់មកដល់កន្លែងមកបង channel បាទ134មកបាទ134ទៅខាងនោះទៅខាងនោះហ៊ុនខាងនោះបាទ134គេយកឲ្យណានេះអូ19 135បាន135នេះគឺលក់តែ40ដុល្លារទេបងអា GX2 និង G Pro 2បាទយកមួយណាក៏បានដែរបងណាបាទយើងហត់តិចបងអើយយើងសោះសោះថ្ងៃនេះបាទអានេះ134បាទបញ្ញាប់ឡើង135បងតែ40ដុល្លារទេបងពីរហ្នឹងពណ៌សក៏បានពណ៌ខ្មៅក៏បានបាទ G Pro 2 GX2 បាទបាទបញ្ញាប់ឡើងមកអើយបញ្ញាប់ឡើងអើយថ្ងៃនេះមិនទៅ live បានយូរទេបាទហើយបាទសូម slash អតិជនតិចសិនណាចាំមិនមកទៅការបន្តទៀតបែកនេះស្អាតស្អាតទៅលេងរួចហើយស្លេងកំពុងស្លេងទៅលេងរួចតានីអូបាត់សូមគាត់បាទខ្ញុំមកសូមសម្រាប់បន្តិចសិនបាទដោយសារហត់ពេកបាទចឹងមិនមានការឯតតងបងប្អូនទេបាទសូមអរគុណសូមជម្រាបលាជួបគ្នាការឡាយបន្ត